โอเคบ่าថ្ងៃមុនតោះគេបានបង្កើត table 2នៅក្នុង database ឈ្មោះថា inventory បាទអញ្ចឹងថ្ងៃនេះយើងបន្តការបង្កើត table របស់យើងឲ្យគ្រប់ទាំងអស់ទើបបានយើងអាចចាប់ផ្ដើម design code បានអញ្ចឹងតោះគេឃើញថា table មាន2ថ្ងៃមុនគឺ table customer ហើយ table employee អញ្ចឹងថ្ងៃនេះលោកបន្តទៅ table 7ទៀតបាទអញ្ចឹងសូមតោះគេមើលបាទជួយហៅលោកតិចមកដូចជា supplier ហ៎តើ supplier ID ឲ្យជាអី in បាទជាអីដែរ auto number បងនឹងថាបើ auto number តើបងជាអីគេ identity specification បងមានជម្រើសពីរកន្លែងហ្នឹងបើបងចង់ចុចទម្លាក់កន្លែងនេះក៏បានបើបងខ្ជិលបងមកដាក់បែបទីនេះក៏បានដែរបាទអត់ទៅទេបាទនេះយកយេបាទអញ្ចឹងបងនឹងថា identity increment របស់វាឲ្យប្រហែល1បើបងគិតថាលោកខ្ញុំចង់ឲ្យវាចាប់ផ្ដើមពី100ទៅពិសេសបងប្អូនអញ្ចឹងលោកគាត់ខ្វល់ទេលោកឲ្យវា1ទៅខ្ជិលគិតច្រើនបាទអូខេ field ទី2គឺគេមកសំដោះវាជាអី primary key ទី3គឺអី subname បងឃើញលោកគេថាសតតូចទេពាក្យថា subname មកពាក្យថា supplier ដល់ពេលនៅក្នុង table product ក៏ឃើញ sub លោកគេថាសតធំទាំងអស់ហ៎ដើម្បីបងប្អូនយល់ថាអូអានោះពាក្យពេញនេះគឺ sell unit price អញ្ចឹង subname គាត់យកឯងមិនអិនអនវ៉ាឆាបាទលោកគ្រូឲ្យម៉ាបាទហើយបើកាលណាអនវ៉ាឆាអត់ឲ្យដឹងហើយបាទលោកគ្រូជឿថាបងប្អូនគ្នាបានបង្កើតបោនច្បាស់ជាច្បាស់កន្លែងហ្នឹងហើយបាទបាទ window collection យើងយកអីខ្មែរ100បាទបងដឹងថាបើយើងមិនយកខ្មែរ100ទេនៅពេលដែលយើងចាប់ផ្ដើមចូលតន័យវាអត់ចូលទេទី3គេសັບឯគេ sub context បាទជាអីដែរវ៉ាឆាអនវ៉ាឆាអនវ៉ាឆាដែរបាទបាទអញ្ចឹង collection ដូចគ្នាសម្រាប់ table supplier ដូចមានតែ3 field ហ្នឹងហ៎អូខេហើយលោកគ្រូបញ្ជាក់បន្តិចឈ្មោះ table បងចាំទុកទៅកុំដក clear អីបាទទី B supplier ហេតុផលដែលលោកគ្រូមានអសធំខាងក្នុងមតួហេតុផលមិនដឹងអីហ៎លោកគ្រូដាក់ដើម្បីលោកគ្រូចំណាំខ្លួនឯងកាលណាលោកគ្រូសេវាត្រឹមត្រូវវាច្បាស់ជាលោតអសអសធំមកមកហើយតែបើលោកគ្រូសេខុសបើថាហ្នឹងនៅតូចទាំងអស់អញ្ចឹងលោកគ្រូខ្លួនឯងនេះលោកគ្រូសេនេះដើម្បីខ្លួនឯងនេះមិនមែនដើម្បីទាំងអស់គ្នាទេគាត់ជាទម្លាប់របស់លោកគ្រូបងថាអត់ទេខ្ញុំដាក់ធំទាំងអស់អស់អស់ទៅប៉ុន្តែខ្ញុំអត់តូចទាំងអស់ដល់ពេលខ្ញុំសេខ្ញុំប្រើ cap lock បើវាត្រូវលោកមកសតតូចវិញសេបងប្អូនតោះថាមនុស្សយើងម្នាក់ៗវាមានទម្លាប់រៀងខ្លួនថ្មីអត់ស្មានចំណាំបាទដូចអ្នកខ្លះអានសភើចឹងអានសភើគាត់មានអា book marker ដើម្បីអានអត្តណាគាត់សូកតំណែងមែនទេបើលោកគ្រូអត់ទៅចិត្តអញ្ចឹងឯងលោកគ្រូចិត្តបត់វិញអត្តណាបត់តំណែងអានអត្តណាបត់តំណែងព្រោះអាពេលខ្លះអាហ្នឹងវាទៅបងយល់ទេអានេះអាការចំណាំរបស់មនុស្សពេញពេញគ្នាគុំមកឃើញគេធ្វើអញ្ចឹងធ្វើតាមគេវាអត់មានអ្វីច្បាស់ខ្លួនឯងបាទទម្លាប់បង្កើតទម្លាប់ខ្លួនឯងបាទអូខេបាទ table ទី4បាទបងឃើញបងតោះគេមើលពេលខ្លះដូចលោកនិយាយថាពេលខ្លះបង design ហើយមិនមែនទៅមិនមកទេវាមកហើយគាត់តែដល់សារម៉ាស៊ីនយើងវាយឺតអញ្ចឹងតើបង refresh បាទ table ទី4គឺ table category បាទ category គឺ cat id លោកឲ្យជា in ដែរបាទហើយវាក៏ auto number ដែរបាទអញ្ចឹងនិយាយទៅបាទឲ្យមួយមួយចុះជឿខ្វល់ច្រើនហើយវាជា primary key បងចាំថា table category គឺជា table ដែលផ្ទុកព័ត៌មានអំពីប្រភេទទំនិញអូប្រភេទប្រអប់ដបតូចដបធំកំប៉ុងឬក៏ដបយ៉ាងដូចដូចដែលគេហៅថា category បាទអញ្ចឹងយើងមានរបស់ដែរគឺ category គេមិនអាចថា category name ទេព្រោះវាជាប្រភេទដបមិនមែនឈ្មោះណាដបជាប្រភេទដបប្រភេទកំប៉ុងប្រភេទកញ្ចក់ប្រភេទប្រអប់អាហ្នឹងជាប្រភេទអញ្ចឹងគាត់ប្រើពាក្យថា category លោកគាត់ប្រើពាក្យថាអីអនវ៉ាឆាបាទគេលូតពេលខ្លះយើងសរសេរវាទៅដាក់កំប៉ុងហ្នឹងទៅបាទបាទអញ្ចឹង collection ទៀតហើយដែលតបែខ្លះអ្នកខ្លះគាត់អត់ប្រើ category ទេគាត់យក category ហ្នឹងទៅដាក់ក្នុង table product តែម្ដងគាត់កាត់បន្ថយមួយ table ការកាត់បន្ថយ table គឺមានផលល្អមួយផលអាក្រក់មួយព្រោះនិយាយផលល្អឲ្យបងស្ដាប់បន្តិចការកាត់បន្ថយ table ផ
พอลอบอกเพี้ยคือไอ้งี้ซื้อของการใส่ควอร์ควอรีปเอาดังนั้นถ้าการนาบอกเทปบอลปีมีนักเซ็งขี้ปอนจังที่ตั้งไหนเทปบอลแต่งปีปอนถึงไหมปอนจะอินจะช่วยการนาอินจะช่วยจังไปเพื่อเอาแมมเรียวปอนจะบาดเจ็บและช่วยจังเพื่อยืดมาสิ้นนั่งแต่เป็นมีนก้นมีบ้านเนื้อเป็ดเด็กปอนไปชกข้อมวยอ่ะมีแต่ข้อต่างอ่ะให้กายมวยตาเคยกายมวยแอร์ต่างอ่ะแต่เป็ดก้นสับบัดมาเป็ดเด็กในเทปบอลปีเซ็งขี้เว้ยก้นสับบัดเบี้ยกายมวยต่างอ่ะจะไหนเนี่ยกายมวยต่างอ่ะบ่าแต่เด็กข้อมวยก็เขาต้องอ่อนเลยแต่ก้นบีบัดนี้มีปีวิ่งไงซีสเปย์ก็เทบอลปีทำการกับผมพอหมดแต่เป็นเซคเวอรี่จวนเนี่ยแล้วเปิดมือหนาบ่าเปิดมือหน้าพอเต๋อสำหรับเอาบอลดังไงท่าเอาเอาไว้ก็มีคนสมบัติก็มีคนบัดได้บ่าโดยต่อเพียงรองให้ปลาตูสัตว์ได้พอได้ถ้าคนสมบัติบอลพิเศษใหม่งี้สู้เอาตัวไหนตัวนั้นตัวมัดแพ้หรือตัวผมได้เยอะไหมนะแต่พอกระเบื้องคนมีบัดพิเศษใหม่ในข้างกระป๋าเอาเอาทั้งไงชูสกามตีปีลอยต้องโจรเขาหน่ะบ่าตีใบอารมณ์มาหนึ่งเวียนน่ะจะบอกเอาคำกันดีขึ้นฟอกขึ้นนาเตโรต้องอ่ะบ่าตัดอะไรต่างเลยเนี่ยเชียงไกลนั้นลูกเรียนกับปุ๋ยลูกขังละเจ้าปุ๋ยชมพูเจ้าปุ๋ยเวียกันนะครับซัมเมอร์ค้างค้างซัมเมอร์เวียนเนี่ยซัมเมอร์เวียนคือเวียได้กันตุ๊กซับไปปุ๋ยน้องตุ๊กเจ้ามาทำไมเตโรเวียอีมาจ้องหัวเวียต่อตบไงแม่เป็นอะไรตัวนี้ตอบยังไงทายมันตอบไปถึงมาพิจิตรโผล่ซ้ำซ้ำเหมือนเช่นตลอดบ้านนั่งให้ในสกมายยังเฟดในตุ๊บแลบปีเสาร์ไอ้เกมแบบเอามินกัดนั่งกระป๋าเลยบวกกับเป็นกูเตียนในจักรยานก็เอากระต่างสาวมวยเปียบเอาโจแลบเอาเธอพวกกระต่างสาวนั่งในจักรยานข่าวบอลการนับกระต่างสาวนั่งวิ่งไล่ขมายเอาในโจแลบบ้านนี่บ้านรักน้องลุนมาเอาคือปูเป็นใบชุดสกามัยเกลียวโจเลยเช่นกับเอาสมระเกลียวโจมองไอ้แต่เป้ป้องแต่นั้นคือตาสาวมันจบองละหุ่นผมว่าชื่อสคัมนั้นกันนาไปโจ้ให้ชิงไปนี่เอาแต่ยืมแรงแต่ตู้แต่ใช้ยังไปแต่ดับไปยืมหัวไงป้องมันเผลอปรากฏว่าทางเผลอตู้ดึกนี้นะบ่าเช่นมันสกเก้คือมันบอลเก้คือมันบอลคือชื่อสคัมเองเช่นกันนาป้องกะนั่งเป้งที่ป้องตะเลงไก่นั่งกลับหายหรือก็เองแต่ดับไปเอาชื่อสคัมใส่พี่ยืมไปดับไปยืมนี่นะหัวไงคอมผังติงตู้สักโจ้ตึกดับไปเป็นงูตึ๊บเผอบานติดเถิดจะมันหาหลังไอ้เจ้าบ้ากูอ่ะลุงตุ๊ดน่ะติดอย่างโจตึ๊บไอ้ตุ๊ดกูไปตัวนี้ไหมเขาต้องสมัยจะเป็นงูตึ๊บก็เธอการตุ๊ดได้แค่ไหนนี่ได้หรือกูจองไงท่าจังปัจจุบันกรรมนั้นมีทั้งไอ้เจ้าอยู่คนเป่าอุ่นดิวินได้ทั้งคนเป่าละหดบ่าเป็นติดตุ๊ดตุ๊ดเท้าอ่ะนั้นทนอัดแหละต้องยอมไหมโจตึ๊บไหมไหมของตัวเกือบเผอไอ้ว่าเจ้าบรรทาวมึงเอาติ้งเหรอนะข่าวข่าวได้กรมแต่งเบาเกินว่านี่อัดเจ้าตึกเลยดิว่าบ่าเจ้ามาสู้เมื่อเอาแต่มินแต่เฮาเมาอัดเจ้าเบิร์ดเดียวมั้งว่าแต่มินเจ้าเบิร์ดเดียวต้องเอามึงสาวเลยตักมึงสาวมีว่าสามสู้สู้สามต้องเบิร์ดเดียวเอาให้น้องบ่าโอเคคัตเตอร์กรีมาเว้ยเช่นครูเซลล์จะทำที่บีคัตเตอร์กรีบ่าน้องจำนำเทปบอลแจงผมบุญมีบุญเทปบอลได้จิตสตรองแอนทีทีเซมี supplier สมทบ employee customer supplier ให้นักกัตเตอร์กูรีลูกคู่ซ้อมยุ่มในปองสตั๊ดคอยทอดข้างบิดเอาเนี่ยปองจำท่าการนาวิจิตรองแอนทีเซ็ตคือจีแอนทีเซ็ตต่างหลายได้โปรเมียมาวิ่งเจ๊ะแหละเปียถ่ายเจ๊ะแหละมันฮะมันประกาศแนวตีมกบันเจ๊ะในเอาเอาวิ่งคือวิ่งเจ๊ะเจ๊ะแหละตีปีคือวิ่งแอนทีเซ็ตแต่ลูกคู่นั้นบังคับมันไปจิตปองจำท่าวิ่งแอนทีเซ็ตคือจีแอนเซ็ตต่างหลายนั้นได้โปรเมียมาวิ่งมันเจ๋อเลยอ่ะใส่เลยดิฉันบอลเยอะใครเอาแต่แอนจะต่างไรนะมีนฟอร์เรนคีวิกอะมาชงเอาเฉยเนี่ยก็นายมีนฟอร์เรนคีมาทำฟอร์เรนคีมาปีหน้าบาร์ทาวีตระกาปอบมีนมาปีทางน้องมักบัญชีเอาเวียนนังไอฉันการเธอไปเช็คเวียนเหมือนเหรอจำตัวสไลด์เป็นครับองถือปังเลยบอสพี่สาวบ่าจำตัวสไลด์ปองเธอโปรเจกต์หนึ่งเจ๋งดิบ่าน่าจำอ่ะบ่าโอเคฉันหลุดจากการบังการเทปบอลเจียววิกแอนทีเซตวิกแอนทิเซตมันเกิดอะไรประดักเอ๋โอเคโปรไอไอดีเอาใจมันชาสมกายจะชาจ้ะกูบอกว่าชาก็ขมายมาเลยจัดโอเคแล้วกูไอว่าชากับบ้านน่ะต่อบ่าประมาณดับใบยังอ๋อมันชอบให้มันกูดับใบยังดาวซาแต่บาโกตุ่มนิ่งต่างอ๋อ
คือดับใบตงต่างอ่ะอัดมินเขาคนนี้คือดับใบตงเจ้ามาแล้วกูเอาเวียชีวาวาชาบ่าโอเคที่ปีคือไอ้เก๋โปรโปรแนมเอาใหญ่ได้อันวาชากูไอ้มาเจ้าคนไหนสันติได้โอเคที่ใบควอนติตี้ควอนติตี้นี่ป้าอุ่นดังท้าคือชิปปะประมาณตุ่มเหม็นขนมขนมสต็อกไม่ท้าป้าอุ่นมีตุ่มเหม็นมือนั่งประมาณกลุ่มดังไอ้เนี่ยขนมสต็อกคือแล้วก็ตราประมาณบ่อบ่อวีบ่าวมีประมาณขนมสต็อกสำหรับตาป้าอุ่นลวกการอดลวกการเองจะเอาอะไรกันบ้างอินโอเคที่บุญตอนนี้ยูนิตไพรส์อินสต็อกบ่าเดี๋ยวคุณเซ่ซอต้นกับบ้านได้ปัญหาที่ก่อนเราอุ่นดังทายยูนิตไพรส์อินอินสต็อกชื่อไอ้มันมันนี่เซลยูนิตไพรส์บ่าชื่อได้มันนี่สายเดียดแคทไอดีนี่อําไม่ไม่เอามันเคยเทบอลคัตเตอร์รีนั่นไหมในขั้นคัตเตอร์รีในขั้นเทบอลคัตเตอร์รีตาแคทไอดีชื่อไอ้ชื่อไพรส์มาริคีเชื่อมาอุ่นเมื่อในขั้นตาในสันดีอุ่นแต่นั่นคือได้ชื่อไอ้ฟอร์เรนคีการนาการวินัยจีไพร์มิคีแต่ถ้าอินให้ออโต้น้ำนัมเบอร์ป้อนจำต้องท้าบ่าววีจีไพร์มิคีโอเคไอออโต้น้ำนัมเบอร์ตายบ่าววีจีโฟเรนทีมันอายตีป้อนนั้นถ้าไพร์มิคียังไม่มันสตูนมันตัวตีจีโฟเรนทีไอสตูนตายมันอายตัวตีดิป้อนจำถ้าโฟเรนทีกรุ๊ปดับไลท์แต่งออร์บอฟโฟเรนทีได้ขาดเต้าแต่มีนอะไรนะน้องไพร์มิคีบ่าจังนี่จะฟอร์เรนคีบอลไทยหรือเขาใครนับเจ้าจะฟอร์เรนคีอัดเมฆใครนับเจ้าได้คือมิ้นใต้ในของแดดตาไอ้สันนิษฐานไอ้ในเลือกการดีไซน์มันทาปองปราศัยมันทาปองปราเอ็กซ์เอลเซอร์เวอร์ออร์ดคอลไมเอ็กซ์เอลคือมิ้นใครนับได้เป็นเจ้าทาวิจิฟอร์เรนคีดิโอเคก็ไทยหรือเขาบอกชั่มเอาวิจิอินให้ชั่มอยู่ออโต้นัมเบอร์ดิจังเขาให้ปองเคยของแดดตาดิสันนิษฐานกูมิ้นได้ออโต้นัมเบอร์อัดได้โดยสายวิจิฟอร์เรนฟอร์เรนคีจังกูสมเซลล์มูสันดาวที่ B Pro Product โอเคนี่ฮาวคือ Vic and Design ให้มัน Vic ป้อมเมอร์อุตหอตรงนั้นเล็กมวยชั่วโมง A ปะมามันดังไงประเภทจะใส่ขั้นตอนนี้ไอ้ดีเล็กมวยอุตหอตาประเภทเล็กมวยนั่นคือไอ้เพี้ยท่าสำนัวคือไว้ฮาวมาท่าเวียมันจะบ้ามันฟังเราให้บางคนสุดตาให้ไอ้บางเวียมีประเภทเล็กเล็กมวยอ๋ออุตหอคือตาประเภทเล็กมวยคือดอกอ๋ออย่างนั้นท่าอ๋อตรงนี้ A นั่นคือประเภทอะไรเก๋ประเภทดอกอ่านนั่งฮาวอย่างที่ฮาวท่า Vic and Design โชว์ตัวดอลเอนทีเซตตีผมมวยบ่าผมมวยแพงผมมวยแพงโอเคคือไออิมพอร์ตอิมยาบ่าอิมไอดีเอาใจได้อินได้แต่เราไม่ใช่ออโต้น้ำนัมเบอร์บ่าออโต้นัมเบอร์เอาเอายังไม่เลยเยอะเป็นมวยตัวก็ยังไม่มวยนะโอเคก็พอวิจัยปลายมริคีต่อมาติดอินพอร์ตเกตอินพอร์ตแดดยังเอาใจจีแดดบ่าแดดเป็นฟอร์มาตเต้ออนเคยเนี้ยขมิ้งไกลนะเอาออนฟอร์มาตจีไอทั้งไงใครชั้นนำหรือก็ใครใครชั้นนำใครหรือก็ชั้นนำใครใครขมิ้งได้ปลัวเอชเออร์เซอร์เวอร์ด้วยหรือแบบออนท่าวิคือแบ็กแอนด์เพื่อท่าแบ็กแอนด์ออนเดียวกันนะก็ยังแบ็กแอนด์เหมือนออนบางท่าวิคือสำหรับแปลนดีเวลอปเปอร์ได้เลยไอ้มือบ้านจุดฟรอนต์แอนด์อินเทอร์เฟซแบบออนดีไซน์ยอดเกียร์ปลาเนี่ยอันนั้นคือฟรอนต์ฟรอนต์แอนด์ชุดไอ้ก้อยของยมเกียร์ห้ายมเธอการทางแบ็กแอนด์เบอร์เกียร์ไอ้ปอนเธอการแบ็กแอนด์มันทำปอนเธอการทางปุ๊บไปจ่ายกันตีดังไอ้ก้อยนั้นทำปุ๊บใหญ่ตีไอ้เน็ตเวิร์กไอ้โปรแกรมเมอร์ไอ้ดีเวลลอปเปอร์กลุ่มดังไอ้แต่เบอร์เกียร์ไอ้ปอนเธอการทางไฟฟรอนต์แอนด์มาใช้แบบละก้อยกลุ่มดังไอ้มีแต่ปีที่มือคือยูเซอร์ที่ปีปุ๊บทางเซอร์วิสเซอร์วิสไหมตัวปุ๊บก็หาคัสเตอร์เซอร์วิสเหรอตอนปอมมีนตาเอาไอ้ชุดเราดอกนี่แต่ตอนนี้กี้ป้องเคยจับไปออฟฟิศจับไปบักฟิชโชว์ตาดองพูดตาดองใส่อันนั้นสปูฟรอนฟรอนแอนนั่งได้ชูบนป้องนั่งอันนั้นฟรอนแอนมาเป็นปูทั้งไกลไอ้กี้ได้ป้องบังชูบอันนั้นคือปูแบกแบกแอนจะทำปูแบกแอนมีเทคนิคให้ไปใช้ใช้กันตีนะปูฟรอนแอนนั่งคือตอนสิบากันบ่าโอเคอินพอร์ตเดดเดดห้ามไหมรู้พี่ไอ้ป้องติดเดดยังไงก็เยอะแต่ไงหายชนะชุดเดดห้ามยังต้องมาอังเดียดก็เยอะเลยเด็ดถามโอเคต่อมาเดียดซับไอดีมิ้นในทัตตาการอินพอร์ตมือนั่งอ่ะเนี่ยหน้าเนี่ยน้อมโจมหมก
អញ្ចឹង sub ID បងប្អូនឲ្យជាអី?ជា in ហើយបងប្អូនដឹងថាហ្នឹងគឺជាអី? foreign key ហ៎ foreign key sub ID ហ៎ sub ID ទៀត sub name n វ៉ាឆាបងប្អូនមានឆ្លោះថាហេតុនេះក៏មាន sub name នៅទីនេះបាទលោកគ្រូបញ្ចូលប្រាប់បងប្អូនបន្តិចដើម្បីបងប្អូនកាន់តែច្បាស់កន្លែងហ្នឹងបាទហេតុផលដែលលោកគ្រូដាក់ sub name នៅទីនេះមានន័យថាលោកគ្រូកាត់បន្ថយការជួញ table import ហើយ table គេចោល supply supplier ឧទាហរណ៍លោកគ្រូចង់ថាតើការ import ហ្នឹង supplier ឈ្មោះអីអ្នកនាំចូលមកអញ្ចឹងលោកមកជួញហ៎មិនបាច់ទេដោយសារអីនៅទីនេះមានអីមាន sub name ហ៎ឃើញលោកគ្រូកាត់បានមក VS ក៏ប៉ុន្តែបងប្អូនមានឆ្លងថាលោកគ្រូនៅហ្នឹង store មួយនៅក្នុង supplier store មួយទៀតពីរនៅឃើញខាតទេសុខចិត្តខាតហើយសុខចិត្តខាតព្រោះហាត់នេះលើធំដល់ប្រហែលតែឥឡូវហាត់នេះលើដល់ប្រហែលតែហើយធំផុតប្រហែលតែដល់ដល់ឯងបាទដល់ហើយអត់នេះ20ឯងហាត់នេះមានតែមួយតែ4 8មាន5ដែរដូចកំរពួកអាហ្នឹងពួកអាហ្នឹងគូជាគូដូច flash ចឹងមានមួយជី2G 4G 8 6 10 8អីសារគុណនឹងមិនមែនគុណនឹង2តែយល់អស់ហ្នឹងបាទអូខេអញ្ចឹងកន្លែងហ្នឹងបងតែយល់ថាអលោកគ្រូដាក់កន្លែងហ្នឹងគឺបំណងដើម្បីអីកាត់បន្ថយការជួញទេ table អូខេទី5គឺអីខាស់ហ៎ SEMP ហ៎ EMPI ID ជាអីការពីនៅក្នុង table employee ជាស្អីបាននៅក្នុង table employee ជាឆាអញ្ចឹងកន្លែងហ្នឹងជាអីជាឆាដែរអញ្ចឹងប្រសិនបើបងប្អូនទាំងអស់គ្នាបានបង្កើត table import ហើយកន្លែង EMP ID ដាក់ n varchar ហើយដាក់ varchar សូមបងប្អូនធ្វើការកែសម្រួលបងប្អូនចាំថារវាង primary key ហើយនិង foreign key ដាច់ខាត់ត្រូវតែមានប្រភេទទិន្នន័យដូចគ្នាបេះបិទដាក់ឆាដូចគ្នាក៏ដោយអាមួយ4មួយ3ភ្ជាប់អត់បានទៀតអូខេបើសិនជាថ្ងៃមុនលោកគ្រូខុសសុំកែផងហើយបើកែនៅទីនេះសុំកែក្នុង data dictionary ផងបើមិនយ៉ាងទេខោទាំងអស់បាទសុំកែរីទៅបើបងអូនចង់កែ table ឡើងវិញលោកគ្រូប្រាប់បងអូនគ្រាន់តែ right click លើ table ណាដែលបងគាត់ថាខុសហើយយកគេឡើងវិញយក design ដូចអាសេះដែរទេបាទសុំកែឡើងបន្តិចសិនកែលើតោះគេបានដាក់ថា varchar ដោយសារពីដំបូងមកហ្នឹង ID របស់យើងប្រើ varchar បាទដល់ពេលអញ្ចឹងវាជួយលើ varchar ទាំងអស់បាទកន្លះម៉ោងទៀតតើអរគេចាប់ដើមឃើញ interface របស់ C# ហើយបាទអត់ដល់កន្លះម៉ោងហ្នឹងយ៉ាងយូរប្រហែល5នាទីហើយអរគេហើយសំសេវទៅបាទបើលោកគុំមិនហើយទេ EMP គេណែមជាអី N varchar បាទបើ N varchar បងដឹងហើយបាទរូបជាក់ដដែលដដែលដើម្បីមកឲ្យបងអូនភ្លេចអូខេចង់ក្រោយគេគេតូ EMP តូតូតាតើ EMP តូតាចង់និយាយពីអីឧទាហរណ៍ថាបងនាំទៅមកលោកគ្រូប្រមាណមុខលោកគ្រូមិនដឹងទេថាសរុបអស់$1,000បងយល់លោកយល់បងនាំមកប៉ានេះលោកគ្រូមិនដឹងថាសម្រាប់បងមែនអស់$1,000អញ្ចឹងក្លែងក៏ត្រាយគេ1,000ណាអអាផានាំទៅមកប៉ានលោកគ្រូមិនដឹងទេថាអស់500អញ្ចឹងក៏តាចូលប្រមាណ500អញ្ចឹងយល់ថាតូតាគឺតូតានៃការនាំចូលម្ដងអូនតើណានាំចូលម្ដងហ្នឹងអស់ប្រហែលគឺគាត់ត្រាត្រង់ត្រង់ហ្នឹងតើអរគ្នាបាទអូខេលោកគ្រូសំសើបងអូនមើលបន្តិចបាទទៅ IMP EMP បាទសុំតើអរគ្នាមើលបន្តិចតើ table import របស់បងអូននេះមាន foreign key ប្រហែល2ស្អីខ្លះ supplier EMP បើបងឃើញ foreign key 2អញ្ចឹងបងអូនត្រូវដឹងខ្លួនឯងថា table នេះមានទំនាក់ទំនងជាមួយ table ប៉ុន្មាន2 table ឯខ្លះ supplier ហើយនឹង employee employee ត្រូវដឹងអញ្ចឹងថាអត់គាត់ឃើញ foreign key ដឹងថានឹងមកពីណាអញ្ចឹងបងអូនថាអូ import គឺ big ហើយដោយសារវាពឹងលើណាគេពឹងលើ supplier ហើយនឹងពឹងលើណាគេទៀត employee បងអូនមិនឆ្ងល់ថាលោកគ្រូមិនក៏មិនដាក់ EMP ID ខាងលើទៅលោកគ្រូគ្រាន់តែបងអូនយល់ពី process ងំចូលអ្នកណាអ្នកនាំនាំចូលត្រូវអត់អ្នកណាអ្នកទទួលសួរថាទទួលមុនឬក៏នាំចូលមុននេះ
hai phao đai tụi ông kia đang thà ôi là cũng đã supplier ID hàng lơ đã em phía khẩu năng cho thay là cũng bây giờ đã hàng lơ khó vì mình khó hơi có bằng tay là cũng cho anh vô pro rồi xe thơ máu bạch năng vì mình đai bóng tụi tôi mấy bộ tụi mình có mặt đo phải không bà ok là cũng đã thà TB import là cũng lươn phê đó có mình bánh hai ạ xong rắc nữa đem máu cao bị thằng ngày sóc ấp bánh hà tại bà ôn đè tung tầm máu ngày nắng ai nâng miên bánh bánh hà ok table import là khu bình chọn cho table bằng tỏ cứ sell sell bên này sell id ao dây đẻ chị in hay là mày tiết auto nam number thôi mà đa sell cứ sell id cứ ấy ghế price mriki min sell cái tiền sell dead ba dead time nè nãy nè luôn hôm đấy nè tinh sân ba thở nè tinh vô máu kết kết lưng mình chết một thời gian nè luôn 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 ở bì bì nè đứa nào bao ai chơi chồng tinh ta nè nó kết lời bao cái thác chồng tinh hay nè nó kết lời chồng luôn nè luôn ta mùi na đại phong cơ thà việc phát xíu mùi na ạc chữ nè nè lúa lúa ấy nè nụ nhầm tên ta nè nụ nè kết kết lời số thà rừng phát xíu hay nè ạc chữ của ta mùi na đại phong nghe dù là chìm chân là khu cơ thà lúa ao ạc tế thế thể chụt chân bà lúa nè nà nè lúa bộc lắc mày nè chân bộc lắc mày nè kế miên ai ai đi chân em phi cái đấy ai đi chị ấy kế át ba cha thế này cho mấy chị ấy cái à cái của cá na ông khóc vì mùi mà bị lứ vì thế khó tiếng thằng ọt chẳng sắp đó cái bao cái bò xe là ông cái lại EMP ID tới chia chả hai thao đây đó cái không chẳng bị bạn lọ pì chẳng bị khá nhưng không có thật không ca thì không chứ không học có thật ca thì không chứ bắt bị sao mình ai bảo ông chết chết cái đang là mấy cái thôi đó mình đây chút một tay là hồn chăm tha bộ ôn thua bảy mươi tơ là hốt bộ ôn nó thật ta à ca khóc nấng không sẽ rõm bộ ôn vì rằng mà gì bà có bàn tay coi là của mình chụp người bộ ôn thua khóc đây bà có bàn tay không khoai tí cóm không hô bà hai học nè EMP cái tiền EMP nè cái gì tiết ấn và chả thoải mái đấy mạng ok khai cái khai đi chị in nhé ok khai cái đấy khai nè ân và chá collection hai bộ ôn na click đặt collection từ lưu phiên ân và chá bộ ôn đăng phần này nè p bộ ôn tuần này chỗ tới bảo viên load mau chính giật nhà xuống rồi gặp ôn search mình khơi thế mới tha năng cứ bộ ban cài window collection này bạc trong khoa cái gì xe tô tạp số thật xe tô tạp từ store bộ mình ấy kì ưu thơ là ông mà tính á ông mà rồi được là ông tính một mặt nó gồm đắng ấy đâm thật ông tính ớ mà rồi chứ mà em có tra mà mà rồi cứ thế là gốc trong tính ở đây phô trong tính ở đây phô trong tính ở đây phô là gồm đắng ấy đâm thật ông tính ớ muối mà rồi chứ store nó tí tí nì cho ạc lấy nó đây store ớ trong tính phơi kẹp đam anh ấy pi như là ca muối store nó thật nè nông xe thì thế chúng tôi đã đăng tha cái lấy ngã ôn store của miễn phí vì ấy nơi không xe vì store tại đồng lấy xã xã đâu store tại nền an nền lúa nền an nền tỉnh tính thế này ngày nè vì ở ban store và ôn tính nhà nắng bẩm án từ lấy bẩm án hay tính ở bên kia gọi đắng này còn đang tại vì store bắn bẩn nặng chúng tôi mới thật thay bom mới nè miễn for đăng thi bẩm án đấy vì đấy yểm vì ấy đi khai sai đi chúng tôi đang bắn ạ tha thay bò xe vào phone miên tầm nãy tầm nãy mới thay bò màn phì bà chân là gu xèo đa tha thì bí xè bà bò màn bằng cái thay bò đại chỉ vic and thì set ở hai nơi sau pi hàng rào import đi thế hai lần xe đi thế phone chạm tục bà là gu giấy bị bắt sao phone sẽ đặt cana thay bò mới nữa prime mỹ khi vi ban mau pi philippines đại chỉ foreign khi bao kê
មានថាវាមិនមែន wiki វាគឺអី asoc.cq.mtz បាទកាលណាជា asoc.cq.mtz មានថាគឺជា mtz ទាំង lain ដែលកាត់ឡើងរបស់ស្អី table 2មានទំនាក់ទំនងគ្នាក្នុងទម្រង់អីគេ many បងចាំទុកបាទអញ្ចឹងពេលណាគេមិនអ្នកយើងក៏បងខ្លែកឃើញតែ dictionary បងឃើញយ៉ាងម៉េចបងឃើញ import detail ហ៎ប្រហែលនេះ2ហ៎បងប្អូនឃើញអូ foreign key ផង primary key ផងមានថាបើ2នឹងគុំចូលគ្នាខ្លាចជាអី primary key មានថា import detail ហ្នឹងគឺជា asoc active entity set ហើយ asoc active entity set គឺបងមើលអត់ឃើញទេពេលដែលបងចាប់ដើមកំណត់តើបងធ្វើទំនាក់ទំនងរឿង lesson 2ទៅបងប្អូនឃើញវាកើតឡើងបាទអញ្ចឹងបងមើលគ្នាយើងថាកន្លែងហ្នឹងមានបញ្ហាត្រង់ថាតើបើវា feel 2ផ្គុំចូលគ្នាជា primary key តើធ្វើដូចម្ដេចអញ្ចឹងសូមបងប្រឹងមើលអូខេលោកគ្រូយក import detail មកនិយាយមុនអញ្ចឹងមាន in មកគេ ID ជាអីជា in ថាលោកគ្រូមិនបានដាក់ថា auto number អត់មានទេព្រោះវាជា foreign key តើបើវាជា primary key មានអត់អូខេតមកទៀតគឺ pro អីគេ pro ID ឲ្យជាអីវ៉ាឆាឬកាឆាក្នុងទីបោប្រដាក់វិញគឺអីមិនវ៉ាឆា13ហ៎អូខេចាខ្ញុំទោះបើវ៉ាឆា13អញ្ចឹងយកវ៉ាឆា10 13បាទបងអូនមើលនៅក្នុង data dictionary 2នឹងផ្គុំចូលគ្នាខ្លះជាអី primary key អញ្ចឹងធ្វើម៉េចបាន2ហ្នឹងបងអូនចុចវាចុះចុចក្រុមមួយមកនេះហើយចុចអីគេមានថា2ហ្នឹងខ្លះជាអី primary key ចុះថាឯងលោកគ្រូបើខ្ញុំមកដាក់អញ្ចឹងឯងខ្ញុំដាក់អញ្ចឹងខ្ញុំដាក់នេះមួយសិនហើយបើខ្ញុំមកដាក់នេះមួយទៀតអាចទេអូខេអាចអត់มันអាចទេព្រោះបងអូននឹងច្បាស់ណាស់ថាក្នុង table 1มันអាចមាន primary key ហ្មង2ទេតែបើ field 2គុំចូលគ្នាខ្លាយជាអី primary key បាទអញ្ចឹងបងអូនស្អីទៅបាទជា primary key ទៅទៅហើយអូនតន់អ្នកណាដែលកន្លែងនឹងមិនចេះដាក់សូមបងអូនដាក់ដាក់បានហើយបានហើយណាមានបញ្ហាខាងក្រោយអ្នកណាមានបញ្ហារហ័សលើកដៃលោកគ្រូអត់ដឹងទេព្រោះលោកគ្រូអត់ដឹងថាអ្នកគ្នាមានបញ្ហាត្រង់ណាទេណាបញ្ជាក់ថាបើឯណាមានបញ្ហាលើកដៃដើម្បីឲ្យលោកគ្រូជួយគ្នាយើងឬក៏គ្នាយើងនៅក្បែរហ្នឹងអាចជួយគ្នាយើងបានអូខេ feel ទី3គឺអី product name សួរថាហេតុបានលោកគ្រូដាក់ pro name មកទីនេះបងមិនដឹងទេលោកគ្រូដាក់ pro name មកទីនេះដើម្បីលោកគ្រូកាត់បន្ថយការជាន់ table ជាមួយ table ឲ្យគេ product បាទក៏ប៉ុន្តែបងប្អូនដឹងថា product name store ម្ដង2ដងនៅក្នុង product store ម្ដងនៅទីនេះ store ម្ដងបាទអញ្ចឹងលោកសុំកែ collection មកវាសិនអូខេ product name ហីគេទៀត IMP QT Y អញ្ចឹងហី import គឺ import គេបរិមាណនៃការនាំចូលឧទាហរណ៍ហ្វឺតណាបងប្អូនមក10ដើមអញ្ចឹងកត់ត្រា10ដើមហ៎10ដើមហោនាឡិកាបងប្អូនមក20គ្រឿងអញ្ចឹងកត់ត្រាហ្នឹងគ្រឿង20ហ៎មិនខំមិនកត់ត្រាចូលគ្នា30ដងទៅលោកគ្រូអាចទេតែតំណែង2យកមកកត់ត្រាក្នុងបរិមាណរួមអត់អាចទេមិនអាចដាច់ខាតពូជួនកាលអ្នកខ្លះមកទេនេះមកថាមកទេនេះបើថាអត់ទេលោកគ្រូតម្លៃដូចគ្នាតម្លៃដូចគ្នាក៏ដោយប៉ុន្តែរបស់ផ្សេងនេះអត់ផ្សេងបងប្អូនអេបើថាហើយក៏ហោមហើយគេថាលោកដូចគ្នាតែមិនគេមកស្តោចូលគ្នាស្តោបានទេជុំការឆែកខាងស្តុកសល់20ដើមយក20ដើមមកយកបោកខ្ញុំ20ដើមចេញមកក៏ហោមប្រកអស់ខោអត់អញ្ចឹងបើទោះជាតំណែងដូចគ្នាក៏ដោយក៏ប៉ុន្តែបើពណ៌ខុសគ្នាជារឿងពីរផ្សេងគ្នាបងអូនរៀនខ្លះអូនស្គាល់មែនទេខ្លះគឺពុំគំរូសម្រាប់បង្កើគេអបជិចអបជិចលក្ខណៈមិនជាអីទេវិញអត់ខ្លះវិញញ៉ាំទីប៉ុយបងក៏ហោញ៉ាំទីប៉ុយគេបងថាមិនក៏អត់មិនក៏ផងដែរអត់ទី6ទៅបងមិនថាអត់ទី2ទៅអីអូនតន់អត់អញ្ចឹងឲ្យតែពាក្យថាខុសគ្នាបងត្រូវស្តោនៅកន្លែងផ្សេងផ្សេងគ្នាជួយលោកគ្រូទឹកសុតវីតាអូរ៉ាល់អាបើទឹកសុតអានឹងកាត់នេះលើកលែងហេតុអីពេលខ្លះបងខ្វល់ថាស្អីផងហ្នឹងព្រោះទឹកមានពណ៌ណាមែនក៏មែនតែបើនិយាយពីកោការកលាហ៎ដូចគ្នាទេដែរតែមិនក៏សល់ខុសគ្នា
ប្អូនខ្លះចង់ផឹកកប៉ុងតើប្អូនខ្លះចង់ផឹកអាដបកែវប្អូនខ្លះចង់ផឹកអាដបជួណែខោអត់ខ្លៃហ្នឹងដែលប្អូនត្រូវពិចារណាបើយកទឹកសុទ្ធអូខេមិនអីទេសាតម្លៃក៏ដូចគ្នាទឹកក៏វាដូចដូចគ្នាដែរក៏តែអ្នកខ្លះគេប្រកាន់ក៏គេនៅប្រកាន់ហ្នឹងគេថាខ្ញុំចង់ផឹកវីតាមិនក៏ឲ្យអូរ៉ាល់ឧទាហរណ៍ទេប្អូនតើណាបាទអូខេធម្មតាតំណែងមួយមួយពេលដែលនាំចូលមកមានអីមានតម្លៃនាំនាំចូលអញ្ចឹងយូនីតប្រៃគេប្រៃថាម៉េច import គេ import price ជាអីយ៉ាយ៉ាបាទ money មានអីគេ amount ស្អីគេ amount នេះធ្វើទៅនាំមកម៉ាញ់ដល់ដើមមែនទេម្ដង2ដុល្លារឧទាហរណ៍អញ្ចឹងអាម៉ោនប្រហែល20ហ៎អានេះសុខថាអាម៉ោនតូតាគាត់គេមិនហ្មងនេះក្នុង import មិនតូតាឡើយតូតាហ្នឹងថាម៉េចឧទាហរណ៍ថាប្អូនងាប់ម្ដងមកងាប់ម្ដងមកងាប់ម្ដងមកតូតាអស់ប្រហែល100អញ្ចឹងតតូតាឡើយអអានេះអស់20ដុល្លារអញ្ចឹង store ហ្នឹងអត់ store អានេះអស់30 store អត់ store មួយមួយហ៎ប្អូនយល់ពាក្យថា detail ហ៎នេះថេរថាម៉េចរាយឬក៏លំលំអិតលំអិតថាម៉េចឲ្យដឹងថាអូអាហ្នឹងប្រហែលដើមមកដើមប្រហែលហើយវាអស់ប៉ុនប៉ុន្មានអាហ្នឹងគេថាឌីឌីថេរអូខេអញ្ចឹងអាម៉ោនជ័យដែរម៉ាន់ម៉ាន់នេះអញ្ចឹងលោកគ្រូសុំសែលធីបនេះដាក់ថា TB គេ import ឌីថេរនៅសល់ធីបមួយចុងក្រោយគឺថាគេអញ្ចឹងធីបសែលឌីថេរនិងធីប import ឌីថេរធីបពីរហ្នឹងមិនខុសគ្នាទេដូចគ្នាហ្នឹងឯលោកយាយថាការនាំចុះនឹងការលក់ចេញដូចគ្នាអត់ដូចគ្នាអញ្ចឹងមាន sale គេ sale ID ជាអីជា in មានគេទៀត pro ID វ៉ាវ៉ាឆា10 13ពីរហ្នឹងយ៉ាងម៉េចពីរហ្នឹងគុំចូលគ្នាคล้ายជា price mariki អញ្ចឹងបើដល់ថា table sale table គឺជាអីគេ associative entity set ចាំទុកថាកាលណាគេនិយាយ entity set មើលបងអូនបងទៅដឹងថាវាមាន3ប្រភេទសិនមាន strong មាន weak មាន associative ដឹងថា strong គឺជាជាលក្ខ weak តំណែងហ្នឹងជាស្អីឲ្យតែមានសំណួរថាវាជាអ្វីគឺចប់ហើយបាទអូខេមានប្រអ្វីទៀត pronoun n vacha ពេលខ្លះលោកគ្រូឲ្យ n vacha ច្រើនពេកតោះគេធុញទៅបាទបាទគួយទៅដោកន្លែងសិនក៏ប៉ុន្តែនេះលោកគ្រូថាចឹងបងដោតាមកចប់នៅតបេះហ្នឹងហើយក្រោយបងលេងភ្លេចហើយបាទអូខេលក់ប្រហែលអញ្ចឹងសែលអីគេ QTY ប្រហែលបងទិញហ្វឺហ្នឹងប្រហែលដើមអញ្ចឹងជាអីជា in ហើយលោកគ្រូថាលោកគ្រូមានកំដាស្លោទៅដូចទិញសាច់ទិញបន្លែអីបងដឹងហើយក្នុងផ្សារទំនើបគេមិនដាច់គ្រឿងគីឡូខ្លះមួយគីឡូខ្លះគេគិតរបស់ប្រហែល1បងទិញសាច់ហ្នឹងមួយដុំហ្នឹងមិនរត់បាទនៅតាមផ្សារទំនើបលោកគ្រូមិនដែរបានចូលទិញសាច់ទេលោកគ្រូចូលទិញអារបស់របរប្រើប្រាស់ឆ្នាំដល់ថ្មីអីហ្នឹងប្អូននារីដែរគាត់ចូលទិញហ៎តើអាសាច់ហ្នឹងគេលក់ម្ដុំទេឬគេយកមកគិតបរិមាណគិតដុំហ៎ម្ដុំហ្នឹងគេដាក់តម្លៃហ្អីមែនទេកន្លែងនេះខុសពីនៅបរទេសបន្តិចបើនៅបរទេសមានកន្លែងលក់ដុំអញ្ចឹងហើយមានកន្លែងដែលប្អូនក៏មកថាខ្ញុំចង់ទិញប្រមាណអញ្ចឹងទៅប៉ុន្តែបើទិញអាហ្នឹងអត់គិតបាកោទេគឺគាត់លក់ទៅតាមនឹងតែដូចយើងទិញក្នុងផ្សារដែរតែបងប្អូនទិញអាដុំរបស់គេមួយដុំហ្នឹងហ่าឥឡូវគេដាក់មួយដុំហ្នឹងមួយមួយហ្នឹងគេបិទលាស់ហើយនៅគេបិទហើយអញ្ចឹងនៅស្រុកគេគេមានអបសិនឲ្យយើងឬតែស្រុកខ្មែរយើងអត់ទេតែឯងចូលទៅហ្នឹងហើយលោកគ្រូមិនដែរឃើញកន្លែងគេកាត់សាច់លក់ដុំដុំហ្នឹងតែឃើញទេក្នុងផ្សារទំនើបយើងមែនទេបាទអូខេ sell quantity បើវាមាន sell quantity វាច្បាស់ជាមានអី sell price ហីតែតំណែងលក់ចេញប្រហែលបាទ sell price ឲ្យជាអី money ចុងក្រោយមានអីតែអាហ្នឹង10មកដើមមករៀលអញ្ចឹងវាថាមានបើវាអាម៉ោវាអញ្ចឹង sell amount គេដាក់ amount ទៅបានណាខំដាក់ sell amount ណាបាទ sell amount ជាអីម៉ាន់ម៉ាន់នេះមែនអត់អីអង្គុយដល់ថាអត់ក៏អីនេះក៏អីមុខមួយបាទអស់នៅអស់ដំណឹងហ៎បាទបើអស់គាត់សុំ sell គាត់ថា TB គេsell the head
លោកគ្រូឲ្យពេលទាំងអស់គ្នា5នាទីសម្រាប់បងអូន review ខ្លួនឯងឆែកមើលសិនថាតើបងអូនមានគ្រប់ table ទាំង9ទេយ៉ាទៅ review table បាទបាទតើបងអូនមាន table ទាំង9ទេសូមបងអូនឆែកមើលបាទផុតពីហ្នឹងទៅគឺបងអូនចូលទៅដល់ការភ្ជាប់ទំនាក់ទំនងដើម្បីឲ្យបងអូនដឹងថាតើពី table ណាទៅ table ណាវ៉ាន់មេនីអាណាទៅអាណាមេនីធូមេមេនីបងសូមស្ដាប់បាទភ្នែកមើលតើជាស្ដាប់ហ្នឹងបងជាងក្រៅគេមិនក៏ភ្នែកមើលជាស្ដាប់បានគាត់គ្រូនិយាយមិនក៏មិនបានឥឡូវមែនឬមិនទេបងជាងក្រៅគេឆ្លើយមកភ្នែកបើមិនមើលអសោះបានជាងចេញហើយបើមិនស្ដាប់ភ្លេងបានជាងកើតរកពេលគ្រូបរៀនអត់បានទេតែភ្នែកមើលជាមើលដែរបាទតិចទុកតែស្ដាប់តែជាមិនទុកតែមើលណាបងចាំថា relationship មានប្រមាណប្រភេទមាន3វ៉ាន់វ៉ាន់វ៉ាន់មេនីមេនីមេមេនីបងដឹងច្បាស់ណាស់ថានៅក្នុងទំនាក់ទំនងនៅក្នុង DBMS មិនថាអាសេះមិនថា HR server មិនថា MySQL មិនថា Oracle ឬអត់និយាយទេគឺមានតែ2ទេវ៉ាន់វ៉ាន់ហើយនឹងវ៉ាន់មេមេនីមេនីមេនីមានតែក្នុងទ្រឹស្ដីបងចាំទុក key មាន5 primary key foreign key candidate key super key និង secondary key មាន5តែនៅក្នុង DBMS មានប៉ុន្មានមានតែមួយគត់គឺអី primary key អាស្អីគេ super key គេរក super key ដើម្បីរក candidate key រក candidate key ដើម្បីរកអីគេ primary key ដឹងហើយវាជា primary key ដើម្បីរកអីគេ foreign key អញ្ចឹងវា flow មកអញ្ចឹងតាអញ្ចឹងទាំងអស់គ្នាបានបង្កើត table បាន9រាប់ទៅនៅថា table បងអូនមាន9អត់ហើយបើសិនបើបងអូនទាំងអស់គ្នាអាចដាក់ឈ្មោះត្រង់ណាខុសពីបងលោកគ្រូសូមបងអូនកែសិនទៅឈ្មោះឲ្យត្រូវសិនទៅដើម្បីដល់បន្តិចទៀតយើងនិយាយជារួមព្រោះលោកគ្រូអត់ចង់និយាយទៅអ្នកនេះផ្សេងនោះផ្សេងឯងអញ្ចឹងវាអត់ទៅមុខទេបាទបងថាការត្រូវតែយល់ថាការធ្វើការជាក្រុមវាយឺតហើយក៏ប៉ុន្តែយើងទៅបានឆ្ងាយដោយសារអីជួនកាលកន្លែងនេះគឺយើងចេះទៅជួយយើងទៅកន្លែងនោះយើងមិនចេះទៅគេជួយយើងតទៅទៀតបាទអញ្ចឹងសូមឆែកមើលឈ្មោះ table ម្ដងមួយសិនទៅដើម្បីឲ្យបានជារួមបាទតើអស់គ្នាមានពេល2នាទីសម្រាប់ឆែកមើលទៀងមួយមួយណាក៏បញ្ញាប់បាទលោកគ្រូផ្ដាំមកហើយថ្ងៃ5ថ្ងៃ6ថ្ងៃ5រៀននេះសំទោសថ្ងៃ6លោកគ្រូសុំច្បាប់មួយថ្ងៃការប្អូនប្រុសនៅដល់កំពង់ចាមនោះបាទបាទប្អូនទៅលោកគ្រូអញ្ចឹងថ្ងៃ6ទៅថ្ងៃពហុចឹងជួបតែមួយថ្ងៃឯងបាទថ្ងៃពុទ្ធយើងរៀនធម្មតាដូចលោកគ្រូថាបងប្អូនផ្ដាច់អ្នកដែលពិបាកមិនគ្រូទេបាទខ្លួនឯងទេអ្នកមកយឺតក៏យ៉ាងដែរអាគេចូលរៀនម៉ោង8មកម៉ោង9ហ្នឹងមិនគ្រូឯងពិបាកទេ No លោកគ្រូនិយាយជាការពិតហើយលោកគ្រូអត់មាននិយាយដើម្បីផ្ចាញ់ផ្ចាបញ្ជូនផ្សោតឲ្យលោកគ្រូជាការពិតហើយបានលោកគ្រូថាបងប្អូនឯងពិបាកតែបងប្អូនមកយឺតចឹងតែ2-3ថ្ងៃបងតាមដេញផងបងឈប់ដល់ស្វ័យប្រវត្តិមិនគ្រូដេញទេបាទថាលោកគ្រូមិនណែដេញពីណាទេហើយក៏មិនដែរបខំពីណាមករៀនដែរបាទអង្គក៏ថាបងចង់ចេះបងមករៀនអង្គក៏ថាបងលេងទៅមុខរួចអាហ្នឹងបងខ្លួនឯងលោកគ្រូមិនថាម៉េចទេបាទអូខេបាទពេលវេលា2នាទីរបស់បងអស់ហើយចាប់ផ្ដើមបង្កើតទំនាក់ទំនងបើនៅក្នុងអាសេះបងចូល database tool ហើយយក relation sensitive តែនៅក្នុង SQL server អត់មាន database tool ទេមានតែ database diagram បាទ database diagram គឺជាកន្លែងសម្រាប់ឲ្យបងអូនភ្ជាប់ទំនាក់ទំនងបងអូនត្រូវដឹងសិនថាមុននឹងខ្ញុំភ្ជាប់ទំនាក់ទំនងតើហេតុអីបានខ្ញុំភ្ជាប់បងអូនភ្ជាប់ទំនាក់ទំនងពី table មួយទៅ table មួយគឺគោលបំណងហេតុអីបើ primary key បាត់បង់ foreign key យ៉ាងម៉េចបាត់បង់ primary key ប្រែប្រួល foreign key ប្រែប្រួលហេតុផលតែ2ហ្នឹងឯងដែលបងអូនជួបតំណែង
ទំនងអូទយលទោះថាលោកបើខ្ញុំកំជាប់បើប្អូនកំជាប់អត់ជាកំហុសដែរក៏ប៉ុន្តែពេលដែលប្អូនលុកប្រែមខីបាត់ទៅអាហ្វរ៉ែនខីនៅដល់ដល់ដែរតើអាមួយនឹងមកពីណាប្អូនយល់ឬអត់អញ្ចឹងពេលប្អូនបង្កើតអីត្បេះត្រូវតែភ្ជាប់ទំនាក់ទំនងចាំណាការភ្ជាប់ហេតុផលមានតែពីរទេចាំទុកខ្លួនឯងបាទបើមិនចាំទេបើកវីដេអូសាក់ដល់វិញទី1គឺអីប្រែមរីខីបាត់បង់ហ្វរ៉ែនខីបាត់បង់ក៏អីទៅយកពីខាងហាត់នោះមកនេះសំមួយយកនេះមួយទៅទៅនោះនោះក៏មួយដែរមកបើថាខ្ជិលជូតមកចង់មកបើមិនចឹងនេះបាទបើមិនចឹងអានេះនេះប្រមៅហើយទីប្រមៅបាទចាំណាបាទភ្ជាប់តំណែងតំណងហេតុផលមានតែ2ទេទី1គឺអី Prime Ricky បាត់បង់ Foreign Key បាត់បង់ Prime Ricky ប្រែប្រួល Foreign Key ប្រែប្រួលបងអូនចាំហេតុផល2ហ្នឹងដែលបងអូនធ្វើតំណែងតំណងបងអូនរាយខ្លិចមកនេះស្អីគេញូវិញគេលោម៉ាស៊ីនបងអូនគ្មានញូវិញមិនដឹងបាទមានណាបាទអញ្ចឹងបងអូនយកញូដែលត្បេះ diagram បាទហើយកន្លែងនេះអត់មានអីទេវាគ្រាន់សួរឌូយវ័នតាយកយេហើយបាទនេះបងអូនមើលអប៊ុំបាទតិចបកពាក្យឌូយវិសតែអ្នកចង់ជូនពើអត់ឌូយវិសទូពីអេនទេបាទបងរៀនប្រូបងរៀន programming ទៅជា condition មែនទេអញ្ចឹងបងរៀនភាសាអង់គ្លេសក៏ត្រូវមាន condition ដូចគ្នាបាទអញ្ចឹងយកយកទាំងអស់គ្នាបាទបងមើលនេះគឺជា table ទាំងអស់ដែលបងមានមែនទេអញ្ចឹងបងបាទស៊ី arrow key down មក slide ទាំងអស់ហើយនៅក្នុងអាស័យហ្នឹងពេលបងជប់តែដំណងកាត់ខ្វែងគ្នាញ៉ៃញ៉ៃណាតែនៅក្នុង SQL server វាមានរបៀបរបស់វាភ្ជាប់ហើយគិតវារៀបឲ្យបងអូនមើលមកស្អាតអត់ឲ្យកាត់គ្នាបាទអញ្ចឹងគ្រូយក add គឺលោក add ទាំង table 9ចូលមកទីនេះបាទយើងយឺតបន្តិចខ្លាំងហ្នឹងវាយឺតបាទមកនេះលោកគ្រូបញ្ជាក់ជូនបងអូនតគ្នាបងមកស្ដាប់ប្រសិនបើ table ទាំង9នេះបងអូនបង្កើតវាតាមរយៈ SQL query អញ្ចឹង relationship មានដោយស្វ័យប្រវត្តិតែលោកគ្រូអត់បង្រៀនបងអូនទេគឺបង្រៀនតាមរយៈ design បាទព្រោះអាតាមរយៈ query ព្រោះពេលដល់អ្នកគ្នាចូលរៀនឆានទី3អញ្ចឹងបងត្រូវសរសេរហ្នឹងហ៎អញ្ចឹងចាំរៀនម្ដងតែមិនខាតបើយើងរៀននោះហើយមកធ្វើអានេះទៀតអញ្ចឹងពេលវាយើងអត់មានទេបាទព្រោះយើងមិនមែនមករៀនណាមកធ្វើអូខេឥឡូវលោកគ្រូសុំអស់ table ទាំង9ហ្នឹងដាក់វាឲ្យវាមានជួរមានបន្ទាត់បាទមកណាឥឡូវយមអន្តមគ្នាអូខេ supplier product set detail ហៅហែមែនទេបាទអញ្ចឹងលោកគ្រូសុំអស់នេះដាក់ខាងក្រោមបន្តិចចុះដើម្បីឲ្យលោកគ្រូអាចមើលវាឃើញណាយ៉ាតាមមកដែរបាត់ដែរមកស្នាប់បាត់បាទយកសុំបាត់សិនមកវិញបើមិនចឹងហើយមិនឃើញទេបាទអូខេមកតែ9ណាបាទនេះ category បងអូនមើលជាមួយលោកគ្រូលោកគ្រូអស់ category មកទីនេះបងអូនមើលក្នុង data dictionary របស់យើងតើ table product មានតែនាំជាមួយស្អីលោកគ្រូសុំបន្តិចបើលោកគ្រូប្រួមទៅអស់គ្នាមើលឃើញទេបែបនេះលោកគ្រូសុំអស់ product មកសិនព្រោះលោកគ្រូត្រូវការ product មុនគេបាទនេះ product នៅខាងក្រោយគេនេះបាទចឹងអស់វាមកម្ដងមួយមកដាក់វាក្បាលគេសិនទៅដើម្បីយើងងាយស្រួលភ្ជាប់បើកាលណាវានៅឆ្ងាយក៏យើងពិបាកភ្ជាប់ដែរបាទលោកគ្រូសុំអស់ product ដាក់ដល់តែនេះបាទ product លោកគ្រូដាក់តែនេះ category លោកគ្រូដាក់តែនេះសុំបងអូនមើលស្អីគេនេះ Cat ID ជាស្អី Primary key តើអត់នេះ Primary key នៅទីនេះមានអត់នេះមានអត់បើនៅទីនេះជា Primary key អញ្ចឹងបងអូនថាបើវាកាត់ឡើងនៅក្នុងទីបងមួយទៀតមិនមែនជា Primary key អញ្ចឹងមានជាស្អី Foreign key ដើម្បីជាប់តែដំណងវាដូចក្នុងអាសេះដែរហ្នឹងអស់មកបាទបងអូនអ្នកចេញមកជាប់លើហ្នឹងទៅនេះចេញជាប់ឲ្យអស់មក
คือสัญญาบอกลูกนะบาปเลยเนี่ยให้ป้าอ้อมใช้เมื่อตรองนี่ป้าอ้อมเมื่อใช้กันนี่ปลายมือคีเทบอลน่ะป้าอ้อมเมื่อสั้นป้าอ้อมยุลฟิลน่ะฟอร์เรนคีบอสเทบอลน่ะพอได้ฟิลน่ะได้เชื่อมแท็กนี่อ่ะบาตรายเชื่อมป้าอ้อมไอโอเคบานเนี่ยโอเคนะบ่ามาดอตรองนี่ป้าอ้อมมือกลาย insert update specification ลบเตียงมาอ่อนสมองสมองบางลบเตียงออกแค่สมองเอาทำไมเอาไปจอมนี่เอาปีค้าง foreign key ตัว prime key กับบ้านปี prime key มา foreign key ก็กับบ้านบ่าให้ยอโอเคเด้อเอาจิ้มเตียงมาสั่นตีนเทบอลปีนักกับบ้านเทเตอร์ป้อนสูตรเอาบ่ามันเชียงเด้อเอาชงไงอ่ะเบียบบ้าตับปีนังที่เลยการออกเนี้ยมันได้ชั่วบ่าตับปีไทยบอลทีปีเต้แรงบ่าไอ้มีนเนี่ยนะมันต้องมาแจ้งให้ดีไอ้เอาถึงที่ไหนอ่ะพ่ายเอาไทยบอลไปละมันได้ไทยบอลไทยบอลคัตเตอรีเต้นั่งงี้บ้านเนี่ยให้เป็นแบบเอาเอาคำมันของเอาเอาแค่เดี๋ยวเอาแต่ต้องแบบเอาแต่เมื่อปลายมันขี้นังฟ้อแรงที่ต้องทำตาปีนักโดนดูขี้นั่นโอเคนี่กลายอัปเดตรูลบ่า delete rule update rule บ่เอาแล้วทำ no action แบบนี้มีนี่ถ้าปลายมันขี้บัดบ้องกับ foreign key มันชี้กว่าได้บ่าปลายมันขี้ปลายปลัวกับ foreign key มันชี้กว่าได้พวกเพื่อน no action no actionบ่ป้อนจังไอ้ prime ที่บัดบ้อง foreign ที่บัดบ้องมันจังอยู่ไอ้กี้ cascade ไม่ทําไอ้เป็นน่ะบ่ prime ที่บัด foreign ที่บัดจบบ่กลายแปร prime ที่ foreign ที่จังไหนจังอยู่กี่ได้ cascade ต้องดับไปที่จะโอเคกลายนะฮะได้ยังไงถ้าบ่ prime ที่บัดบ้อง foreign ที่บัดบ้องบ่ prime ที่แปรปรวน foreign ที่แปรปรวนจังธรรมดาไปนี่ป้อนมือธรรมดาเฮ้ยดิ่งเจ๊แม่นเด้บางเช่นเอาช่วยตีเล็บไปมัดดับไปเอาเมื่อคืนปีนั้นให้สมดับไปคลิตเตอร์วิโตเตอร์ออโตมติกเตอร์คาสเคดให้บ่าโอเคแล้วคุณจะโอเคเอามือนี่วันไหนกินนี่วันเมนี่ยแล้วคุณสมเอาไปมองเห็นกระบายติ๊กมาบ่าวใช้ไปเอาให้แบบบ้ามือแล้วบ่าบ่าวันเมนี่เช่นเช่นอ่ะให้บ่าวเอาท้าคุณช่วยคลิกกับมัดไลน์ไหมจำเอาก่อนนะคลิกเวียงนะบ่ารายตีเวียงจำเออบ่าโยโปรโปรบทีวิตรอบบ่อยไงบ่าเอาปอนพื้นล่างวิ่งภาษาภาษาตีแล้วแบบปอนพลิกโอเคบ่ามีเนี่ยนามันบานตีมีอ่อนตาหายนะเนี่ยก้มไปเพียงมันต้อนเท่านั้นเปล่ากูควรกูจะไปกูเนี่ยก้มคอบานเนี่ยอะพะอะกะทางกลาวิกูมสกอชมูเต้นังนาคลาเต้สกอแดงกุยขบายเต้บานไหนโอ้ยไรโอเคเชียงปอนมือปอนนั้นถ้าอ๋อเทบอประดักคืออ่ะใส่เลือดนาเกเลือดกัตตาโกรีในน้ำมันบานเลือดได้ทำไมหลุดช่วยปอนหรือก็มันแพ้ยังช่วยมีไหมอ๋อให้นะเทเบิลบรรทออนเมื่อเทเบิลอินพอร์ตแต่เยอะอินพอร์ตมีต้นเนี่ยกันเดาจมูกเอกละมือครองแต่ตัดดิสันดรีมันเลื่อนอินพอร์ตมันแต่ต้องเอกละสป라이เยอร์ให้ไงเดียนเอ็มพลอยีสป라이เยอร์ให้เอ็มพลอยีอ่ะแล้วออนเมื่ออันนี้เอ็มพลอยีบอลกูอ่ะแท้นี่อินพอร์ตอ่ะไม่ได้กับแมนนี่บอลกูสมเอาคัสเตอร์เมอร์ชิงสันไอ้น่าสป라이เออร์นี่เชื่อกูสมองสป라이เออร์มาดันมาในคางเนี่ยบ่าเพราะว่าอิมพอร์ตในกระดาษหรอต้นมือบ่าต้นท้ายเรากูว่าต้องถ่ายแต่เอาช่างไงพวกนี้เอาน้องช่างดักจวบพวกนี้กระดาษตื้อเอาไอ้เมื่อไหร่อินจูลต้นมือกันนี่ใช่กันนี่สป라이เออร์ชิฟอร์เรนคีย์อ่ะ
สุดท้าย foreign key มันต้องมาปีน่ะมาปีน่ะนักเรียนจะใส่ดิมึงเชื่อมาสินี่ foreign key เอ๊ะมึงเชื่อเอาสิมาเอามาได้ไหมได้ได้จอมมาพี่ได้จอมเลือกฟิลเลอร์คืนนึงมาเอาเนี่ยหลุดมา foreign key คือ supplier idprime key ก็ supplier id ให้ multiple นะองค์สมมุติคนไหนฉบับนี้ supplier ให้นั่ง import ได้ไหมได้ให้โอเคกลายเป็นไรเลยบ่า complex อะเรื่อง delete rule ให้นั่ง update rule บ่าวีอะกับเราหันขอด้วยมีคอมพิวเตอร์เทอร์ตอนเต้นยี่คอมพิวเตอร์อัดเมียนบ่เมียนตอนใต้ตอนตลาดห้อยสมเอาอินพอร์ตให้นางซัพพลายเออร์มันได้กระบายครีมอัพออนสูรชอบตุ่มเนี้ยตุ่มเนาคณียืนนานในกระบายแต่บ้านคือเมื่อคืนไปเงยพอไอ้หลวงพ่อมึงเชื่อเอาเบอร์มือตีได้เนี่ยซัพพลายเออร์ให้นางอินพอร์ตยังไงวันเมนี่ตีได้โอเคôm tới mau bị máy rồi mau bị đẩy bởi mau bị máy rồi lại mau bị đẩy đang thương mấy tê bọn ông import hay là supplier mà đặt cái bài trên sân tới có mà for be employee ban mà cu sân tới làm bài bọn nghề hoạt khơi như vậy mày, ao hoạt mau rồi dài mày vừa sát đấy, à một, đó, à pha, phải chặt tia nhá, nghe, giọt mày mập kia nè, hãy ao tới tơi rồi kia nhé, chơi lửa nắng á, còn chơi lửa đi, ao thế ao mau ơi, khi cho mày có ba bên nè, ao tơi, đoán, chúng cá ao tơi lọp phở đáy pi, phở đáy pi đã đáy mui có là chuốc, nó mới ao màuนี่บ้าได้ดอกนี่อัดเพิ่มมาอีกอ่ะบ้าสมกับมาลืมไปสมมือหรือหูซะนะนำไปหูยูบอลแม่เมื่อเอาปีปลายมีคีย์ตัวโฟร์แอนคีย์ตัวเลื่อนการนั้นเขาฟิลเขาคนนี้ถอดบานเลยไม่ชะงอเลยการนั้นเอาจากฟิลเขาคนนี้ปอนจำถ้าปลายมีให้น้องโฟร์แอนคีย์ถอดไปบ้านต่อแต่แบบเพชรตันได้โดยคนนี้แต่เพชรตันได้เขาคนนี้ปอนโอเคมั้งอะไรเลยจำตัวก็อาจจะรู้ยี่แม่พาบานไหมโอเคต่อคนนี้เนี่ยนั่นตอนมาเลือกใดอ๋อนะอ๋อนั่นเอร์วงชิมเมอร์หรือกูดิ้งเหรอตายน้องเอร์ไม่ได้ถึงเข้าประเภทกันอะไรนี
តោះបានទេមកវិញបានបានអត់អោនទៅលាគេពីពីរឿងទី1មកមកពីទី2មកដាក់ប្រភេទនៃត្រូវបាទត្រូវខ្ញុំយើងត្រូវអត់ព័ត៌មានអាចបានបាទអូនមើលគេសិនព្រោះអានេះរឿងមិនអាចដោះបានអញ្ចឹងបងមើលគេបាទអូខេតមកទៀតដល់វិញឯគេឯង supply employee ជាមួយអីជាមួយនឹង aim import បាទអស់មកដូចគ្នាអញ្ចឹងបើបងណាយល់ហើយបងទៅទៅបាទដូចគ្នាបាទលោកគ្រូបញ្ជូនបងអស់គ្នាបន្តិចរឿង table 3ហ្នឹងបាទហើយផតដែរលោកគ្រូឲ្យបងស្ដាប់លោកគ្រូនោះដើម្បីលោកគ្រូបញ្ជូនបងឲ្យបងដឹងថាហេតុអីបានដាក់3នឹងវាអញ្ចឹងហើយអត់អស់ទេណាសោះច្រើនណាបាទគាត់ទៅមកវគ្គសិនអូខេអរគ្នាសូមបងស្ដាប់បន្តិចបងមើលថា table supplier ហើយ table import ហើយ table employee វណ្ណឯនេះអញ្ចឹងគេពិតមានថា supplier ហើយនឹង employee មានទំនាក់ទំនងយ៉ាងម៉េច many many តែដោយសារ import នៅកដាលអញ្ចឹងវាផ្អាច់អា2ហ្នឹងទៅយកអីវិញ one mini one mini ហើយនេះបាន table supplier ហើយនឹង employee many many supplier ម្នាក់អាចមានទំនាក់ទំនងជាមួយនឹងអ្នកបុគ្គលិកបានប៉ុន្មានដងច្រើនដងហ៎ចុះបុគ្គលិកម្នាក់អាចមានទំនាក់ទំនងជាមួយ employee បានប៉ុន្មានអើ supplier បានប៉ុន្មានដងដែរច្រើនអត់អញ្ចឹងពេលនេះយ៉ាងម៉េច many many ហ៎នេះដាក់ពេលឲ្យបងយល់ថាអូអញ្ចឹងគិតប៉ិតបើគ្មាន import នៅកដាលទេ employee ហើយនឹង supplier គឺយ៉ាងម៉េចមេនីមេនី import បងបានជាប់ជាប់ដល់វិញឯគេ set យ៉ាងម៉េចជាប់បានជាប់អត់បានឬក៏ជាប់អត់បានជាប់អត់បានបើអញ្ចឹងមកទៅមែនទេI'm going to go to the next one.
រ៉េតារាចាំមើលវីដេអូតាមក្រោយតោះតោះគ្នាលោកសុំទៅម្តងទៀតបងបានឃើញពីការភ្ជាប់ទំនាក់ទំនងជាមួយនឹង supplier ហើយ import ហើយ import ជាមួយនឥឡូវដល់អី sale sale ជាមួយណាគេលោកសុំលើក import detail មកដាក់ត្នេះសិនលោកសុំលើក customer មកដាក់ត្នេះព្រោះ sale ត្នេះនេះមិន sale មែនទេ
บานจังกูสมอเซลไปในปลาหังสันเตอร์ดังใบยิงงี้มือจังปอนมือ employee จมูกเซลเมียนอันนี้เมียนจังยังไงเอาหมดบ่าคือยิงดารามินไปอย่างฮันแต่ก็ทราบเป็นตอนไหนวิออฟสกอร์คือยิงจังดับไปช่วยบานนี่จังโอเคมั้งบ่าจังปอนมือท่าตาระเบียง employee จมูกหนึ่งเซลยังไม่ได้วันอะไรก็ได้วันเมนี่ถ้าเกิดปลุกบุกกระลึกมาเนี้ยไอ้ลูกอันมันดองจราเนี้ยจราเชื่อเราเพียงคัสเตอร์เมอร์ตาคัสเตอร์เมอร์เนี้ยไอ้มีตำแหน่งตำแหน่งจมูกดังการลูกอันมันดองนะจราเนี้ยเพราะว่าแต่จมูกเนี้ยก็ได้แต่ติ้งตำแหน่งจราดองมันอ่อนบานเชื่อคัสเตอร์เมอร์ไอดีจมูกไอ้นี่ถ้าไอดีมันตัวอ่อนบานมันตัวขวดละกูบานโอเคตัวเคลียร์เทปบานได้หรือคุณท้ายจ้ะปะบ้าตัวบ่มมวยจีเราต้องเคลื่อนก้อยดังไงเชื่อปอนมือละระเวียง employee sell ให้นั่ง customer อย่างไรตาตุ่มเนี่ยตุ่มเนอระเวียง employee ให้นั่ง customer น้องตุ่มลงไหมเมนี่เมนี่ตาโดยสามมิน sell เชื่อตัวจีบวันอะไรกี่วันเมนี่เมนี่วันเชื่อที่พัดคือเมนี่เมนี่บ่าปอนนั่นสาวแต่ปีเทบอลเต๋อคืออะไร sell detail ให้นั่ง import detailเจ้ามันกูไปเชียร์นะถ้าประหยัดแต่จะต้องอยู่ในการดีไซน์การกำหนดประเภทตันตันในการนำองค์กำหนดประเภทตันในเขาช่วยแบ่งเราถ้าคือแอร์แอร์เรอฮายโอเคโจดอลเทบอลอิมพอร์ตดีเทลปอนเมอร์นังเดต้าดิสเซนรีอยู่ในกลุ่มตันimport detail min foreign key ประมาณ20 2ให้ foreign key ทั้ง2มาពីណាមកពី import ហើយនឹងមកពីអី product id អញ្ចឹងវាច្បាស់យ៉ាងម៉េចហើយវាច្បាស់ជាមានតែដល់ជាមួយនឹង import ហើយនឹង product id ឯណា import logo import នៅលើនេះហើយ product នៅនេះហើយវានៅនេះអញ្ចឹងបងមើលហើយ logo អស់វាមកដាក់គៀននឹងតែម្ដងកុំឲ្យបបាក់អីបានអត់អញ្ចឹង logo អស់ import មុននេះimport សំដៅពីមើលសិនទៅ import ជាមួយអី import id អញ្ចឹងបងមើល import របស់ table ណា id របស់ table ណា import បើ import e detail បាទ1ចុះ import ដដែលអើសំទោស product id ជាមួយអីដែរជាមួយនឹង product id ដែរបាទ import ជាមួយអានេះអានេះជាមួយអានេះអញ្ចឹងបងមើល import ជាមួយ import detail one again one many product ជាមួយ import detail មកពីណាដែរ one many អញ្ចឹង product ជាមួយ import យ៉ាងម៉េច many many នៅសល់មួយចុងក្រោយគឺអី sell detail sell detail វាជាមួយអីហើយអានេះបងប្អូនគាត់ថាវាវែងពេកបាំងអស់វាតែអីទៅឲ្យបាំងគេអូនអាចព្រមវាខ្លីបានដល់អស់ហ្នឹងបាទអញ្ចឹងបងអូនមើល sell ID នេះ sell ID ជាអីនេះ prime ID អញ្ចឹងអស់មកនេះ sell ID នេះបាទអូខេវ៉ាន់គេដែរវ៉ាន់មីនីចូល product ជាមួយនឹង sell detail បាទប្អូនបានជាប់តំណែងតំណងអស់ហើយប្អូនមើល table ទាំង9ប្អូនបានជាប់ជាប់គ្នាអស់នៅជាប់អស់ហើយបាទគ្រាន់តែអាមួយនេះខ្ញុំនៅក្រុមគេបន្តិចបាទអស់ខ្ញុំតាំងនេះមកដើម្បីបាំងពេកពេកបាទហើយបងប្អូនបាទនេះសូមឲ្យបងប្អូនអស់ដាក់កាត់លើគ្នាក៏អត់បញ្ហាដែរណាគ្រាន់តែបងប្អូនអស់យ៉ាងម៉េចដាក់ទៅដើម្បីបងប្អូនមានភាពងាយស្រួលខ្លួនឯងបាទបាទលោកគ្រូឲ្យពេលបងប្អូនគ្នា10នាទីសូមបញ្ចប់ការភ្ជាប់ទំនាក់ទំនងហើយ complete អីគេនេះ complete save បងប្អូនមិន save ទេអញ្ចឹងទំនាក់ទំនងដែលបងប្អូនខំភ្ជាប់ហ្នឹងគឺគ្មានន័យទេតារាបានទេគ្រូ
មិនបាញ់ពីវាទៅទៀនចង់ចង់ខ្ញុំកាប្អូន scroll អត់ទៅអូឃើញហើយឃើញហើយមកបាទពេលដែលបងអូនសាវវានេះខ្ញុំទីដាក់ឈ្មោះហើយបងអូនដាក់ឈ្មោះក្រដាសទៅអានេះក៏ឈ្មោះដាក់ចោលក្នុងនោះទៅបាទយកទៅថា diagram ហ្នឹងទៅបាទអញ្ចឹងបងអូនណាដែលអាចដែលភ្ជាប់មិនបានក៏ហីទៅខំខ្វល់ដោយលោកគ្រូថា headphone មានតែ2ទេគឺលុបហើយនឹងកែកែប្រែបាទបាទយកចេះមកបើថាបងអូនឲ្យ save table 9អញ្ចឹងមានន័យថាចាប់ពីពេលហ្នឹងអា table ទាំង9ហ្នឹងបងអូនអាចកែបានហើយបើបងហ៊ានតែកែវាប៉ះពាល់ហ្នឹងអត់អានអសមើលតែមើលបើសិនជាវងឯង save បានហើយបង្កើតបានហើយ error ពេល save มันរឿងផ្សេងទៀតហើយand the ball to create relationship you okay មើលមិនទៀតហើយវាចេញមកអញ្ចឹងឲ្យលោកគ្រូដូចលោកគ្រូនេះបាទមកពីឲ្យតែប្អូនភ្ជាប់បានអស់ហើយហើយប្អូនមិនអាច save បានស្ិតតែរឿងរបស់ម៉ាស៊ីនទាំងអស់បាទអញ្ចឹងបញ្ជាក់តោះគ្នាកុំខ្វល់តើបានអត់មិនត្រូវការជួយទាំងអស់ប្អូនតោះណាលោកគ្រូនិយាយបងស្ដាប់ថា headphone ដែលភ្ជាប់មានតែ2ទេអត់មែនបើប្រែមានវិធីបាត់បង់ foreign key បាត់បង់បើប្រែមានវិធីកែប្រែ foreign key កែប្រែអញ្ចឹងអានេះគ្រាន់តែជា rule របស់វាតែនៅពេលសេកូដគឺលោកគ្រូ auto save word ហើយអញ្ចឹងបើ save បានក៏ហីទៅមិនបានក៏ក៏ហីទៅបាទណាអញ្ចឹងមិនខ្វល់មិនបាច់ទៅ format ចោល install សោះភាសាទៀតទេជួនកាលពេលបង install មកវាខ្វះ file ណាមួយទៅបញ្ហាហ្នឹងពួកឯងបាត់បាននោះបើខាងណានោះខាងនោះហើយខាងក្រោយនោះគឺបើទៅបានផងដោយសារ install មកអត់គ្រប់លក្ខលក្ខខណ្ឌតែលោកគ្រូថាឲ្យតែមានពេល install error កើតឡើងមិនគាត់ថាដើរមកគ្រប់លក្ខណៈរបស់គេព្រោះណាគេមកខ្វល់ទៅចោះពួកថ្ងៃក្រោយពេលនេះពួកឯងធ្វើវិជ្ជាជាក់ស្ដែងមិនមែនជារឿងរបស់ពួកឯងអាហ្នឹងហ៎ជារឿងបកបែកបេះ designer បាទបាទទាំងអស់គ្នារួចរាល់អបអរបងទេ
លោកគ្រូពេលខ្លះលោកគ្រូមិនដឹងភ្ជាប់ផងប៉ុន្តែលោកគ្រូបរិយាបងជិះភ្ជាប់សេកូតព្រោះយើងសេកូតអូតូបន្តិចបាទអូខេអញ្ចឹងដល់គ្នាយកញូសិនមកបាទហើយសុំកុំអាលឿនពេកស្ដាប់លោកគ្រូបញ្ជូនបងអូនបន្តិចបាទបងអូនច្បាស់ជាលុតផ្ទះនឹងមកមែនទេបាទបងអូនឃើញតែ template របស់វានេះបងលោកគ្រូថា visual c sharp បងអូនខ្លះអាចនៅក្នុង other language មាន visual basic visual c++ visual s sharp javascript ទៀតអញ្ចឹងសូមបងអូនរើសយក visual c sharp បើនៅក្នុង template មិនឃើញសូមបងអូនចូលក្នុង other language ឃើញអត់ទេឃើញ visual c sharp បងអូនឃើញទេនេះ window application form បងអូនយកហ្នឹងមកថាវាអនុញ្ញាតឲ្យបងអូនធ្វើការ design interface ដូចនៅលើ access អញ្ចឹងតែបើបងអូនយកមួយនេះ console ហើយអាហ្នឹងដូច C++ ដែលបងរៀននៅក្នុងឆ្នាំទី2ដូចគ្នាអញ្ចឹងតែពិតយកអាហ្នឹងមករ៉ាន់ C ក៏បានដែរបងអូនណាដែលបងអូនខ្ជិលប្រើ Turbo C ឬ Boxlang ព្រោះ console ព្រោះហ្នឹងបានតាមគ្នាគ្រាន់តែការសេកូតវាអាចមានលក្ខណៈខុសគ្នាបងអូនប្រើ Boxlang ហ្នឹងហើយកាលឆ្នាំទៅប្រើគេ TC for Q ហ្នឹងហ៎បាទបងអូនប្រើ TC for Q បងអូនអត់ប្រើ namespace ទេតែបងអូនប្រើនេះបងអូនប្រើ namespace អញ្ចឹងមានលក្ខណៈខុសគ្នាបន្តិចអញ្ចឹងសម្រាប់លោកគ្រូលោកគ្រូយក window form application មានថាយើងធ្វើការ design in interface អូខេហើយបងអូនមើលមកខាងក្រោមបន្តិចតើ form របស់បងអូនហ្នឹងបងអូនដាក់ឈ្មោះអីបាទអានេះឈ្មោះបច្ចេកទេសរបស់បងអូនណាឈ្មោះ form របស់បងអូនណាអានេះឈ្មោះបច្ចេកទេសរបស់បងអូនណាហើយនេះទីតាំងដែលវាស្ថិតនៅលោកគ្រូដាក់ក្នុង drive C folder ឈ្មោះថា C# project អញ្ចឹងបងអូនអាចរើសទីតាំងណាដែលបងអូនចង់ដាក់អញ្ចឹង form ទី1ដែលលោកគ្រូចង់បានគឺលោកគ្រូថា RFM បាទ FRM គឺមកពីតា form ហ្នឹងណាគាត់ថា employee បាទបាទបងអូនដាក់ឈ្មោះក៏បានដែរនេះសិបបងអូនហេជុំទុកជុំអានេះណែមកបច្ចេកទេសជុំទុកអានេះណែមកបច្ចេកទេសមិនដាក់ឈ្មោះហ្នឹងឯងជុំទុកដាក់ថា sell inventory បាទអញ្ចឹងមិនថាបងអូនមកដាក់ឈ្មោះឲ្យបច្ចេកបងអូននេះឈ្មោះថា sell inventory អញ្ចឹងសម្រាប់ម៉ាស៊ីនរបស់លោកគ្រូវានឹងទៅនៅក្នុងអីគេបាទ drive C folder C sharp pro project ដោយសារតែឈ្មោះហ្នឹងលោកគ្រូមានហៅភាសាអញ្ចឹងលោកគ្រូសូមដាក់ sell in បានណាបើមិនអញ្ចឹងវាជួនគ្នាអញ្ចឹងសូមបងអូនដាក់ឈ្មោះតាមដែលបងអូនចង់បានខ្លួនឯងចុះដាក់ឈ្មោះណាដែលបងអូនដឹងថាប្រជិញ្ញហ្នឹងគឺនិយាយពីអីហើយដកឃ្លាមិនដកឃ្លាអត់ជាបញ្ហាចោលអូខេហើយបងអូនយកអូខេមកបើម៉ាស៊ីនបងអូនយឺតកន្លែងហ្នឹងរត់មកស្ទុះបាទបើម៉ាស៊ីនបងអូនលឿនអត់អីទេបាទចេញមកហើយអរគុណចាបងអូនឃើញគេនេះឃើញ form ហ៎form ទាំងអស់គ្នាឃើញ tool box នៅខាងឆ្វេងដៃទេបើសិនជាអត់ឃើញបងអូនចូលក្នុង view ហើយរកឃើញ tool box នេះ view ហើយ tool box បងអូនអាចអោសវាទៅដាក់កន្លែងណាដែលបងប្អូនថាខ្ញុំដាក់ហ្នឹងខ្ញុំដាក់កន្លែងណាផ្សេងជាសិទ្ធិរបស់បងអូនបងអូនអាចអោសបានតាមចិត្តក៏ប៉ុន្តែលោកគាត់ថាកន្លែងដែលសំរុំបំផុតគឺខាងហ្នឹងហើយព្រោះភ្នែកខាងឆ្វេងបងអូនមិនសូវមើលទេបាទចឹងលោកដាក់វាខាងហ្នឹងបន្តណាបងអូនមើលមកខាងស្ដាំដៃជាមួយលោកគ្រូបន្តិចសូមបងអូនមើលលោកគ្រូដើម្បីបងអូនដឹងមាន2នេះ solution explorer ហើយនឹងអីគេ property មកឯកំណត់ឈ្មោះកំណត់អីហ្នឹងបើបងអូនណាខាដែលមិនមានអីហ្នឹងលើកដៃបើអត់មានស្ដាប់បើអត់មានបងអូនចូលក្នុង project ចំស្អីបាត់តែចំនៅនឹងបាទ
đi dư mình xin nè mình cứ add form bắt này ở kén này còn bị dư hả vì mình kén ấy vì còn bị dư mình chẳng bao cho không phải chết vì miên xong tôi mình không chết chết không bị dư nè xong tôi phong thế cái này solution explorer là hố phép ông thả ta mốc nghe được bao solution explorer cứ ra đậm bây thừa ấy solution explorer cứ chiếc lấy bằng hai thẻ bao thả không bị chết bao nắng miên form bảo man miên report bảo man miên class ấy ấy class cứ bằng hai không không nắng chẳng bạc miên viết có hay tư có là raw phép ông thả ông thả là hốt rồi còn tôi nè hai đứa bé ai cái pro thi ông bằng hàng gram nè đây cái này pro thi window bảo ông mình viên viên nó hàng sang tay nó có hay tới còn nào rồi phép ông sẽ cho không không năng chân số tha bảo vía miên nó hàng sang tay bao nhiêu hàng sang tay bao nhiêu nghe vậy nghe còn click vi lốt màu ơi bạn chân trong ao kia ban khơi nhá bị thu bóp solution explorer hay năng pro thi ní chia riêng bảy nhân tra pra với chia mình phật ông mơ thu bóp bên tiếng thu bóp đôi khi mà sai phải ông miên tách bóp miên bút tông miên lạp bè miên email miên ấy năng khi nào mà sai phải ôm miên bài gì chiếc đọc thì ôm mơ đó đi bà mày đá bà đầu xa tại viên miên sẩm bộ bài chiên à sai năng háo để thua ai ca đi dán bọc ôm miên thêm nghi ấy nghi sưu ôm trong ban ấy miên nắng à không là sai mình bắt con nè chẳng mình men tại viên miên trào nắng vì thua ai ôm bọc bạn đấy tại bọc bạn đấy bị lắng người chuẩn tiếng và là tinh là bóp nâng tinh giấy tinh là muối cho là muối đọc về ọt lôi nó bóp xưa luôn nâng ọt ra nâng rồi và chân ạ cam yên tràn tế khá với thưa bà ô nâng trở lòng thả ta mùi ná pra phê ná mùi ná pra phê ná ok môn nâng chắp đám và xây câu chú mùi nâng xì xa bà cứ kết bóng cho là vậy bà đi dành hai chạp án và xây lực hữu giấy P feature robot C sharp ở xem đây. Nơi không C bao nhiêu này? Mình ít vậy. Ông đang thả ít ra bây giờ ấy. Đặt lệ hẳn. Rứa con phụ ở program ốt, trút bị đặt lệ hẳn. Nơi không C, C program ốt, mình ít. Mình E lệ? Mình E lệ vậy? Mình E lệ. Ông đang thả nơi không ít và mình chắc bị P sẽ mất lãng trời. Rồi mình ấy. Open break. Đó, xin rạng. Ông rồi bắt là ông rồi bắt. Tại khi ông xí xác, bà ông bắt viên ông bắt là bà ông đời xoay vào buồn. Nơi khi ông xí vào ông chân này nè. Nơi khi ông xí xác, ở đây. Áo là bên ông bắt bà ông rồi. Enter bà vì lúc châu mà thép là bà ông đời xoay vào buồn. Nhưng chẳng thì nghe chiên xí bà ông này cứ thép là hốt đâu. Áo là khi ông bắt đi rồi. Enter bà châu mà thép đời xoay vào buồn. Đọc bếp ông bắt con xin bệnh vinh. Mình chắc bắt cái chua nè. Mình chắc bắt ông tông tịch. Mà chua nâng bây giờ bầu. Nít đại biểu đó ông miên phép nghĩa ý. Nghĩa xuống. Rồi viên mình mẹ xâm rạp programmer đấy. Viên xâm rạp developer. Mình chắc developer có miên bên cuối thép ấy. Cứ miên bên đằng cuối. Vừa là một cột. Tại là ông lên xí xí bây giờ đó. Programmer. Mình chắc ông thầy vô là ông thầy thêm chắc. Thầy thêm chắc. Còn tôi á. Mình chắc miên ít miên này. Admin and ít miên á. Tại chỉ lòng á. Em ý là xe hình. Chứ là đâu xin bạch bạch. Miên speak tôi khỉ niệm. Miên lúc tôi khỉ niệm. Lúc miên màn. Miên bay. Miên bay. Đấy là. Quá. Đủ quá. Cỏ. À xe có miên lúc của màn. Của mùi. Bà. Có ông là chăm 4x nhé. Nên không là xe chăm 4x nhé. 4x ông ra là bên á. Bà. Nên bây giờ ông mình đâm tha miên đá của màn. Màn chung chuyện liền chứ 4x miên tài là không xì xa miên 4x chứ hand the 4x gì chứ là bên thứ nhất cho riêng đó online của bài all sport phải tầm này được không C đấy all sport in all sport flow all sport đúng bọt all sport chà được không C mẹ chà đấy bọn trong bạc string thôi mấy chà ném hà sập bà thà ném ông gì ấy chỉ string tại là không xì xa mạch miên chà miên bạc phải tầm này chỉ string hà sập ông đang thay là không xí xí là ông hoa sẽ bằng ốc bằng chóp cơ mình này giờ mì hả lầm chân xí xác đời thịt rùa bay nó cài bóp bị ổng bố tại mùi
បាទ Microsoft បង្កើត C# ឡើងមកគឺដើម្បីយកបន្ទុកជាមួយនឹង Java ហេតុផលរបស់វារាល់ថ្ងៃ Android គេប្រើ Java អញ្ចឹងក៏មាន Android ដែលប្រើប្រាស់ C# C#បើបងប្រើប្រាស់ Android Studio អញ្ចឹងបងត្រូវសេកឲ្យប្រើប្រាស់ Java ក៏ប៉ុន្តែបើបងប្រើ Xamarin បងប្រើ C#ចូលគាត់ខ្វល់អូនចង់កើតមួយណាបើកើតទៅសំខាន់បងអូនច្បាស់អីអូខានមិនតាន់ទេកុំថាអីអត់ទេ Android ទៅប្រើ Java អត់ទេ Android គឺគេប្រើសិក្សាបានដូចគ្នាអូនហៅថា Microsoft វាពួកប្រភេទ license ដល់ពេល Java វា open source បាទអញ្ចឹងអាពីរនេះវាវាយគ្នាបាទក៏ប៉ុន្តែបងអូនគិតថាតើទីផ្សារមួយណាដែលធំជាងរដ្ឋថ្ងៃ Microsoft វាលេខទីផ្សារសំខាន់អត់ហើយរាល់ថ្ងៃនោះដូច HR server យើងតែយើងកំពុងរៀនហ្នឹងហើយនឹង Oracle ពីរដូចគ្នា Microsoft HR របស់ Microsoft មែនណា Oracle របស់ Sun ឥឡូវ Sun ហ្នឹងទិញយក Java របស់បាត់ហើយជួយបើវាមិនទិញយក Java ហ្មងព្រោះ Microsoft គេមាន HR server គេមានសិស្សរបស់គេជាមួយគ្នាហើយបើវាមិនទិញយក Java ទេហ្មងបើអញ្ចឹងវាមិនហ៊ានមិនហ៊ានហ្នឹងអានេះពីរមិនបែរដួលអញ្ចឹងពួកអាហ្នឹងវាត្រូវតែមានបាទហើយពេលខ្លះយកអត់ដឹងរឿងផ្ទៃក្នុងរបស់វាទេអាពីរហ្នឹងវាមិនថា Microsoft លួចមកបង្កើតដល់ហ្នឹងអត់បាទធម្មតាអាណានេះបាទបែរព្រោះអាណានេះបង្កទីប្រដៅហ្នឹងហើយបើវាមិនបង្កើតវិញលោកអង្គទីរើសដាច់អូនយល់ទេបាទតែលោកគាត់មិនហ៊ាននិយាយដែរអញ្ចឹងបងប្អូនទាំងអស់គ្នាកុំអាខ្វល់ពីរឿងកសិកោតបាទពេលទៅចូលទៅមកវែកមកវែកលោកគ្រូនឹងឲ្យបងប្អូនដឹងបាទបងប្អូនមើលហ្វមបងប្អូនលោកគ្រូសុំបើកហ្វមមួយមកនិយាយជាមួយបងប្អូនដើម្បីបងប្អូននឹងថាតើបំណងរបស់លោកគ្រូត្រូវ design ហ្វមអីបើលោកគ្រូនិយាយដោយគ្មានរូបភាពតោះគេបាក់ជាបាក់សម័យហ่ะបាទលោកគ្រូសំបើក project ដែលលោកគ្រូធ្លាប់ធ្វើកាលពីឆ្នាំទៅមួយមកឲ្យបងអូនមើលបន្តិចតើតើបំណងរបស់លោកគ្រូចង់ឲ្យបងអូនធ្វើអីបាទសិនគូយឺតណាស់បាទបើកម្ដងម្ដងបាទថ្ងៃនេះប្រហែលអាចបានត្រឹម design interface បាទ plan យើងត្រូវឲ្យថ្ងៃអង្គារស្អីកោតមែនទេបាទនៅថ្ងៃអង្គារបាទប្រឹងយ៉ាងណាក៏នៅថ្ងៃអង្គារដែរសារនេះយើងមិនមានចំនួននៅមានបញ្ហាជាមួយនឹងការ design table បាទបើតារាយបានហើយតារាបានហើយមកវាខុសពីតន័យហ៎បាទបងអូនស្រីខាងក្រៅ install HR server បានហើយហើយអញ្ចឹងដល់ install Visual Studio មួយទៀតអានេះបើម៉ាស៊ីនបងប្អូន 6-10G អីរ៉ាន់ស្រួលបាទនេះកន្លែងនេះលោកគ្រូប្រាប់បងប្អូនថានៅក្នុង HSN នៅក្នុង C# វាសេអសខ្មែរក្នុងកូដបានហ្នឹងនេះជាចំណុចឯហ្នឹងដែលយើងងាយស្រួលក្នុងការសរសេរ comment របស់យើងនោះបាទអូខេលោកគ្រូសុំខ្ចី form មួយមកនិយាយជាមួយបងប្អូនដែលយើងធ្វើជាមួយគ្នាថ្ងៃនេះបាទបងប្អូនគ្រប់គ្នាដឹងថានៅក្នុងអាសេបបងអូនបងស្គាល់តិចមកប្រហែលតិចមកបែរចូលព័ត៌មានរបស់បង្ហាញព័ត៌មានបងស្គាល់កំបោបកហ៎ស្គាល់កំបោបកចូលក៏បានរឿងក៏បានបញ្ចេញក៏ក៏បានបងស្គាល់លីសបកហ៎ស្គាល់លីសបកគឺកន្លែងបង្ហាញព័ត៌មានតែលីសបកនៅក្នុងអាសេបគឺល្អបំផុត
bằng hai mặt lắm của bác tùy của bác bày của bác có má có của bạn tôi ta sức bỏ ổn ok chiếc ngay đi ảo quay của tôi ca đi dài bốn từ phòng này bà cứ xong về không tết bà là cũng bao nhiêu cái màu giấy đang bây ơi có nên nghe dù bà ôm mừ anh ấy cứ tết tình bộ anh ấy bao spoil nó là sai không cứ option thế này bà nó bao nhiêu hai thằng ăn giữa bốn một tầng đâu ôm mừ mẹ tình bộ kì nơi cứ nào mà sai bóng bà tình bộ cái này này đọc bây giờ thay khác ông ra tết tình bộ hết ôn format kia đặt để đê làm ấm vài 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 ôn anh cứ thay khai bà đấy bàn tay nó không xì xa ok anh ấy tịch bó, anh ấy phải chụp một tóc anh ấy cứ cả là the time picker tại vì ông cứ để chúng ta bị chuyên sáng là ông kiếp như xưa ơi ông bó, ai sẽ phát ra bên này tịch bó, cút, cút tóc cút tóc là không, à xe ôn, mà anh đã luôn phóng à xe phó bá này tại tịch bó, nếu chúng tôi cút tóc là không xí xác ông đã luôn phó bá à xe phó bá, chúng ta đã chạy mũi thế đó phó bá ông đi cho anh bằng dừng đạo lúc hay là do anh muốn thế đấy đặc biệt là nhà phạm phạm nắm nghỉ xuống cái khóa lấy thứ hai khóa cái mạch hàng xó đấy quá nè nè đang thả nó từ đây ấy từ xe cái khóa lấy thứ hai nhà bốc đang thả nó từ phần tháng mấy cái thứ hai kho là phần năm ấy là cũng đặt ông ngờ anh ấy tịch bỏ cứ lúc para là bảy cái sờ đặc biệt anh ấy thằng cáo mà mến tịch bỏ cái bà mến đi bỏ tiền Lisbon nơi cứ nông xí xác bằng hai bàn tay mặc lắm cốt ông chẳng tục bàn tay mặc lắm ấy trong bằng hai chai mặc lắm ông miên thôn bì điện đẹp ta grip you đẹp ông nâng khơi này tiên nàng có tổ giả sân nàng tí bí cứ lý you nè khá là sách miên là bước cứ Lisbon tại nàng tí miên bầy Lisbon có miên lý you có miên đẹp ta grip you có miên số thang Lisbon là mày Lisbon bằng hai mặc lắm ông cho bằng hai con mình chẳng lắm ở từ rồi cho bằng hai ai đi phong chú phong phê phong thành hai con hát buồn lắm đấy buồn à từ rồi gì cho ông prai ghế lấy lấy view cho bạn mang lắm có bà này tại lấy view cái tên này là bà này nè bạn hãy bóng bằng hàng tại anh bạn chán khó khó lắm đọc bên đây ta cái view bằng hai chán lắm có bán con ai cái tên này nó không lắm bạn đang đồ mạch nhẹ nhàng có bàn tay ở quay đây data review thư bán, review thư bán cứ nơi trong data review ai bằng hai rút thọt tại review bằng hai bà này là cũng xong bằng hai bọn tách đầm bài bọn dù bà bọn dù bì interface sân chạp đam design cả bà bọn khơi nhé bà hai máu bàn cả lâm này ID name hồ hài tại trong bằng chóp bằng hai cái này rút thọt nít cứ để ta clip view để vì anh nhai phone anh bằng hai rụt thọt bàn tái bơ chế clip view ạt à gì bằng hai ban đây ban đây từ tâm lấy chị á ạ so đó chị lệ nè khi phone khi ấy thà hai phone để vì ở phone miền trán miền clip view miền list box miền để ta clip view cứ ta phone ra cả mũi mũi nè đây là sách phone miền chụp được hết miền ta mũi nữa hai bên bài phim nào cả ban đây ban ta so nè còn to nè chúng bà con có thấy list box form mình lại nâng trong bằng hai tay sau rồi lấy gì chắc ông bài cái list view bà con thấy trong tờ card thọ chắc bà con tờ card grid view còn toán bà con mới to mà tiệt bà nick cứ tách bóng hai tách bóng đấy là cú prà ma thì lại mà tham mày ông anh mình cho ban tràn bón bằng toàn thầm đa phải than về nhé bà con chưa được quay video mục là hốt và bạn mưa lọt chúng vay bị mất đo thằng nó bị chọc đo thằng nó bị chọc làm bận ông nghĩ nghỉ mượn bà anh ấy tới phía đấy dead time picker đấy là vụ bằng hai ông là dùng thiết là dead time picker chẳng mày bà nít ông chỉ mất hơi hơi bận đây là sai như này nó còn là sai vì mình là tách bỏ còn tôi đấy hai bọn đấy là cũng hai khai một khai chứ bao nhiêu là nhé ví dụ bà ông là khai nè còn là ở đây giờ chín năm chín tiếng chín năm nè còn là bị du chăng à sai hiên lươn thiên tí à sai vay bà đấy bà đốt kia đó tê à nè, tao khen nhau tao khen tre cái gì ấy, input ma hả, input ma hay, nơi khi nào mà sai tao ông format input ma cho bay, giờ tách box màu format in, input ma, đó tê là không xí xác, tách box gì, mask tách box gì, bảo ông trong ca pia ca bên châu bạn đó à, anh prà tách box mà này, tao ông tự prà ấy, mask tách box, đó tê à nè, lặp bề, anh ấy cái gì, ý, image bạn, format đa phần
អញ្ចឹងទាំងអស់គ្នាមើលមួយសារទៀតហើយតែច្រឡំរាយតិចយក design នេះអស្ចារ្យអត់មានទេរាល់ពេលតែបាញ់ឈប់បាទតើបាញ់ឈប់ការ៉ាន់ធ្វើឲ្យបងអូនឆ្លមត់ឌី design ហើយការ design របស់វាបងអូនកុំខ្វល់អីបាទព្រោះឲ្យបងអូនមើលសិនបាទបងអូនคลิกវាមកបងដឹងថាវាជាស្អីចូល property មកអូនឃើញនេះវាស្អី picture box បាទព្រោះបងអូនមើលបន្តិចបាទតិចបោកហ៎បាទដល់ពេលអានេះបងមើលមិនមែនតិចបោកទេ mask តិចកោអូខេអញ្ចឹងបងអូនតោះគ្នាសិតតែមានកាមេរ៉ាទេលោកចូលបងអូនថតរូបនឹងមកប៉ោដើម្បីឲ្យបងអូនវាក់ឈ្ងោកទៅឈ្ងោកមកឬក៏យ៉ាងម៉េចបាទលោកគាត់ថាថតផៃជាបងអូនមិនប្រហាក់ឈ្ងោកទៅឈ្ងោកមកប៉ោណាបាទបើអញ្ចឹងទេលោកនឹងរងចាំបងអូនធ្វើរហូតណាអត់ទៅមែនគួរទៅខ្លួនឯងទេបញ្ហាគាត់ថាអត់មានថតអត់មានធ្វើលោកបាទគួរមកអូនធ្វើនេះដល់មុខដល់មួយនេះខ្ញុំថាពេលវេលាយើងសល់1ម៉ោង1ម៉ោងហ្នឹងបងអាច design interface ហ្នឹងបានចប់បងឃើញ icon វាធ្វើបងហ្នឹងខ្ញុំអរគុណរបស់នេះអញ្ចឹងសូមឲ្យមានគ្នាណាបើមិនមានទេតែទៀតអមេដាក់អីតោះបងស្ដាប់បន្តិចព្រោះណែនាំបងឲ្យបងពេលដែលបង design សួរថាហេតុអីបានចាំបាច់មាននេះនេះ label ដែរសួរទៅលោកហេតុបាច់មាន label ដែរអានេះថាតែផ្លាកសញ្ញាប្រាប់ថាតើ form មួយនេះវាប្រើសម្រាប់គ្រប់គ្រងព័ត៌មានអីព្រោះតែបាច់នេះព័ត៌មានអីបុគ្គលិកអញ្ចឹងបើដល់ថា all interface មួយនេះគឺសម្រាប់បុគ្គលិកបងចាំគ្រប់ form តែបង design ត្រូវតែមានlabel អានឹងទីផ្លាកសញ្ញាដែលបងពាក់ផ្លាកឈ្មោះហ្នឹងដល់អូនឈ្មោះអីអូនទាល់អត់ចុះថាលោកបើខ្ញុំគ្មានវា error អត់វាមិន error ទេក៏តើបើ form អូនកាចាអ្នកប្រើប្រាស់គាត់ដឹងថាតើ form ធ្វើអីអត់អូខេហើយណាសូមទាំងអស់គ្នាមើលរបស់យើងបាទនេះ form របស់យើងបងអាចប្រីតប្រួមជាសិទ្ធិរបស់បងទៅតាមតម្រូវការជាស្ដាយរបស់បងបងឃើញនេះ form 1អញ្ចឹងបងចូល property វិតិចទៅបាទបងអាចបដូរបោះវាបានអាហ្នឹងតិចរបស់វាដែរវាគាត់និយាយតិចតាតើ form នេះយើងចង់និយាយពីអី employee មែនទេអញ្ចឹងលោកគ្រូគួរតែដាក់ឈ្មោះថាម៉េចនេះកន្លែងតិចរបស់វានេះនេះកន្លែងតិចរបស់វាបងคลิกលើ form បងឃើញនេះឃើញ form 1ហ៎អញ្ចឹងនេះជា caption របស់វាហើយ form ដែលយើងកំពុងចង់ធ្វើគឺ form ឯគេ employee អញ្ចឹងបងคลิกលើ form ហើយបងចូល property ហើយបងឃើញខាងក្រោយថាតិចបងអាចសេះអសខ្មែរបានតែអសខ្មែរពេលសេះកន្លែងហ្នឹងវាស្អាតតែវាទូចពេកអញ្ចឹងលោកគ្រូមិនរេកមិនឲ្យបងប្រើអសខ្មែរទេបងចង់សាក់បានទៅថា employee បាទ info ហើយព្រោះវាជាព័ត៌មានរបស់ណាគេរបស់ employee ជាសិទ្ធិរបស់បងបងដាក់ឈ្មោះដាក់ទៅដាក់អីចេញចេញហ្នឹងចាំថាតែមិនមែនជាឈ្មោះ form ទេណាគាត់តែជា caption បាទ title ហ្នឹងថា caption អាចថា title មិនត្រូវគូចាំភ្លេចបាទហើយ enter មកជាប់ពេលបង enter load មកហ្នឹងបាទ employee in info ចាំថាហ្នឹងសំខាន់ណាស់ដើម្បីបងដឹងថា form បងនិយាយពីអីធម្មតា object មួយមួយវាត្រូវមាន form ត្រូវមានឈ្មោះហ៎ត្រូវមានឈ្មោះអញ្ចឹងបង click លើវាដដែលហ្នឹងបានអរគ្នាតើអត់បងចូល property ដដែលហើយបងចូលកន្លែង name វាបង click name អីគេនេះ form 1អញ្ចឹងគ្រូដូចថា FRM ហ្នឹងគេព្រោះនិយាយពី employee មែនទេអញ្ចឹង FRM employee បាទពេលដែលបងកែឈ្មោះវារៀងយូរបន្តិចបាទអញ្ចឹងវាលោតទៅជា FRM employee ឲ្យ form របស់បងហ្នឹងហ៎បាទ form របស់បងឈ្មោះថា FRM employee បាទសូមចាំថាឈ្មោះរបស់ object ទាំងអស់គ្នាកុំដក clear សោះបានទេអេបងអមកពីគេ form បាទអញ្ចឹងដាក់ form employee ធៀបប៉ិតគេមិនធ្វើអញ្ចឹងទេប្រជាជាក់ស្ដែងហ៎គេ design interface ឲ្យចប់ហើយបានគេយកមកធ្វើម្ដងដងមួយក៏ប៉ុន្តែបើសិនជាលោកគ្រូធ្វើអញ្ចឹង design ចប់ហើយដល់ពេលនិយាយ form ហ្នឹងដល់ពេលនិយាយ form ហ្នឹងត្រូវនិយាយឡើងវិញភាសាទៀតដល់ form មកទៀតនិយាយត្រាយអញ្ចឹងកុំឲ្យខាត design ដងមួយ
phơi một đòn mùi chắc ban óc khi miên càng nghe phơi bơm chắc thế đó tiếp với ọc sau con đang thừa ấy và kia su hôm nay lâu à và kia su thời ấy dài mấy chưa à phá hai bọc ôn chắc đang thật ta form of ôn nó ban châu được nông project bọc ôn hành này ôn cái lãnh solution explorer hai lẽ cái nào thầy laptop osmo à dạ bà ôn cho năng solution explorer bà ôn cái form ôn chú mùi cái này form vốn năng bà lưu bà mò phê lưu một vật bắt đi lưu bắt đi tới bà còn bình tới tên employee gì rồi bà nó vốn tận đáy nó phong vốn ốc lên mày nè bà ôn ai rename mẹ bán năng bà hai bộ phong chưa rename là khu bình bà chưa rename mày nè rename tới ai mình bánh hà chấm phong mơ phong bắt đạc lãnh nít bà bây chào đó nè bắt chào lắm hai phong châu năng dân explorer rai cái vía lục chào bà vì xua dương à lục chào lắm à nó cứ phong chứ bà mòn thả form nắng lên miền này bà bắt rồi bắt nữa bà chứ là không có bắt thôi mày chạm ẹt màu vĩnh sưu là chìm ok bắt nữa lời bà bắt thảo chẳng thả bên là cái máu bà phong trước bắt chào cho chẳng phong châu không ai cái này project add again window form top កន្លែងហ្នឹងម៉ាស៊ីនលកូពេលដាក់ភ្លាម non responding low ហ่ะបាទថ្ងៃនេះលឿននេះនេះបាទសែនត្រូវអញ្ចឹងបងមើលគេនេះ window form អញ្ចឹងបងដាក់ឈ្មោះវាហើយដាក់ឈ្មោះគេសុំយកគេនេះ visual c sharp item ហើយយកឲ្យគេមកណែអត់បានឃើញទេចូល project ទូរស័ព្ទហ្នឹងដាក់អញ្ចឹងដល់ពេលលើកឡើងចាក់បាយដែរទុកចោលសិនទៅចូលណាប់โอเคบ่าวครับอึ้งฟอร์มมื้อนี้ลูกครูสมบักชื่อท่าFOM employee โอเคអញ្ចឹងបង enter មកវា load form មកហើយនេះបាទឈ្មោះគេនេះ form បងឈ្មោះ FOM employee ហើយ title វាគឺវាតាមឈ្មោះ form អញ្ចឹងអាចដោបានណាបាទសុំដោឈ្មោះវាចោលទៅបាទដាក់ថា employee in info បាទបាទណា employee in info អានេះជា title ដល់ពេលឈ្មោះរបស់វាគឺអី form employee អ្នកដាក់ទូរស័ព្ទលើជើងតោះគូប្រាប់ឯណាពេលដែលងើបឡើង skip ទូរស័ព្ទសិនបាទធ្លាប់ឯដាក់ទូរស័ព្ទលើជើងហ្នឹងតោះបានអរគ្នាបានទេសូមស្ដាប់បន្តធម្មតា form របស់បងប្អូនពេលបងប្អូន design វាត្រូវមាន size របស់វាវាមាន size សុខតែលោកគ្រូធ្វើចឹង size វាមិនបងប្អូនលើ form របស់បងប្អូនឲ្យបងប្អូនចូលក្នុងប្រវត្តិមើលបងប្អូនមើលបែរ size វាខាងនេះមើលបងលោកគ្រូគឺ300បានថា300 pixel គុណ300 pixel ចុះថាលោកគ្រូបើខ្ញុំទៅ design ឲ្យ computer គេ1024គុណ768អញ្ចឹងបងធ្វើម៉េចខ្លះហ្នឹងអញ្ចឹង1024 768ហើយអញ្ចឹងពេលហ្នឹងប៉ុន្មានអីក្រង់ទៅអញ្ចឹងចាំថាពេលដែលបងទៅ design system ឲ្យគេតែមើលថាតើម៉ាស៊ីនគេហ្នឹងគេប្រើ resolution ប៉ុណ្ណាបើម៉ាស៊ីនគេគេប្រើ800 600ហើយដល់ពេលបងមកដាក់នេះ1024 x 768ធំជាងបាត់ច្បាស់ជាបាត់លើបាត់ក្រោមបាត់ឆ្វេងបាត់ស្ដាំអូនទៅយល់ហេតុផលតោះណានេះជារឿងដែលបងត្រូវតែដឹងបាទឥឡូវដោយសារយើងមិនទាន់ខ្វល់អូខេអោមកប៉ុណ្ណឹងដែរបងប្អូនគាត់ថាត្រូវការសិនមកគាត់ថាប៉ុណ្ណេះគឺបងលោកគ្រូត្រូវការនេះបាទប៉ុណ្ណឹងទីមើលបងលោកគ្រូតើ resolution នេះប្រមាណប
បលកូ8ឲ្យ8 6ឲ្យ6បងកុំអាខ្វល់បងយកប៉ុណ្ណាយកសិនទៅគាត់ជាសែមសែមផលទេព្រោះយើងអាចប្រិចរួមបាននៅពេលនៅពេលក្រោយបងមើលតមកទៀតបងឃើញគេនេះម៉ាក់នេះគេក្លោកអានេះម៉ាក់អានេះគេមីនបាត់បានតាបាទបងឃើញហ្វមមកហើយចូលប្រប្រវត្តិបាទវាម៉ាក់ប៊ូតុងវានេះផងឃើញគេនេះមីនីម៉ាយបើលោកដាក់ហ្វមមកថាម៉េចបាទហើយជាថា form របស់លោកគ្រូមួយហ្នឹងបងអាច minimize បានទេគឺមានតែអីមានតែបាត់ហ្មងចុះស្អីគេនេះបើលោកគ្រូដាក់ for ដែរព្រៀតបានទេឲ្យប៉ុណ្ណាគឺប៉ុណ្ណានេះជាទម្លាប់របស់លោកគ្រូទម្លាប់របស់លោកគ្រូកាលណា form ហ្នឹងលោកគ្រូ design ប៉ុណ្ណាអ្នកឯងទៅប្រើប៉ុណ្ណាប៉ុណ្ណាបើអ្នកឯងប្រិញ form ខ្ញុំអញ្ចឹងខុសត្រង់ទ្រីរបស់ខ្ញុំហើយអញ្ចឹងលោកគ្រូតែរបស់ថាប៉ុណ្ណាបាទបងមកឡកឡកហ្វលបាទឡកមកថាម៉េចបងអាចទាញទៅឆ្វេងទៅស្ដាំបើបងដាក់ឡកទ្រូហ្វមនេះបងឡើងទាញបានហើយនៅទៅណាគឺទៅដឹងលែបងមូទៅឆ្វេងមូទៅស្ដាំហើយជាសឹករបស់បងតាកែហ្នឹងគួរតែកុំដាក់វាទ្រូអីគេយូកាគេអាចទាញទៅឆ្វេងទៅយូកាវាបាំងអីចឹងណាបងដឹងហើយមែនទេបើបងដាក់អាហ្នឹងដូចបងសម្លាប់អីមួយចោលអញ្ចឹងបងរត់ថ្ងៃបងយកកូពីរឿងច្រើនលើគ្នាមែនទេកូពីអេកសាច្រើនបងប្អូនដាក់អានឹងមូនលើគេមិនបាក់អញ្ចឹងគាត់លោកគ្រូកែបើដឹងអញ្ចឹងកុំប្រើវាអីបាទបងប្អូនគ្នាឡាំលឿនបន្តិចតោះមើលគ្នា icon នេះ icon បើបងប្អូនមាន icon ណាដែលបងប្អូនពេញចិត្តសូមយកមកដាក់ចុះបាទ icon នេះលោកឲ្យបងប្អូនមិញហ្នឹងបងក៏ថាមួយណាដែលបងប្អូនស្រឡាញ់តែមួយមកតើអត់បងស្រឡាញ់មួយណាយកមកនឹងទៅបាទបើវាជា employee បាទ icon ឲ្យតែ file គេបងមើលនេះ ICO ឯងអញ្ចឹងបងប្អូនមាន file ICO បានអាចដាក់ចូលបានបាទព្រោះ icon ទូចមួយហ្នឹងបាទលោកគ្រូសាក់ដបងមកសិនដល់ណាដាក់អានោះបានទេគាត់លោកគាត់ sample ឯងបាទលោកគ្រូឧទាហរណ៍ថាលោកដាក់អានេះមួយចុះគាត់ណែផែបងប្អូនឃើញបាទលូតមកឯងអញ្ចឹងកន្លែងហ្នឹងផៃក្រោយទៀមទាដល់គេចេះ Photoshop បន្តិចតែបងប្អូនអាច design icon ស្រាប់តែលោកបងខ្ញុំអត់ចេះបងដាក់ឡូតអ៊ីនធឺណិតទៅបងពេញចិត្តណាដាក់អាហ្នឹងគាត់តែធម្មតាតែដាក់លុយរបស់គេមកដែរហើយចិត្តបងហើយខ្វល់លោកបង្ហាញបងអូនអញ្ចឹងលោកមិនខ្វល់ទេអាហ្នឹងបងដៃក៏ដាក់ទៅអូខេតោះណាព្រោះអានេះមិនមែនជារឿងសរសេរកូដទេតមកទៀតបាទបងឃើញគេនេះហ្វងណាបើប្អូនដោហ្វុងនៅទីនេះរាល់អ្វីដែលប្អូនគូគឺយកតាមនឹងទាំងអស់ឥឡូវយើង design ជាខ្មែរជាអង់គ្លេសខ្មែរហ៎ design ជាខ្មែរបើប្អូន design ជាខ្មែរអញ្ចឹងកន្លែងនឹងរស់ជួយគេរស់ហ្វុងខ្មែរហើយអញ្ចឹងរាល់ object ដែលប្អូនគូទាំងអស់លោតមកជាខ្មែរប្អូនហើយប្អូនចង់បានហ្វុងអីជាសិបប្អូនសុំរើសរៀងខ្លួនបាទសុំរើសរៀងខ្លួនឆ្លាញ់ផងណាផងទៅខ្ញុំយកតាមគ្រូបាទនិយាយទៅមកឆ្លាញ់ផងនេះគ្រូបាទដល់មានទៅហេតផលបាទលោកគ្រូប្រើ OS system លោកគ្រូប្រើផង12នេះបោះលោកគ្រូហាមយកតាមអត់បានទេបាទបងអូនយកផងណាផងទៅជាសិតបងអូនបងអូនដូរឲ្យនៅពេលដែលបងអូនបដូរផងហើយបងអូនមើលហ្វមបងអូនរីធំហ៎ព្រៃធំជាងមុនដោយសារអូនហ្នឹងថាហ្វុងខ្មែរនៅហ្វុងអង់គ្លេសហត់ទេអត់អាចតែយល់ហេតុផលវារីធំក៏ធំចុះសុំព្រួមមកវិញមកអត់ខ្វល់ទេចង់ធំធំទៅចាំព្រួមមកវិញអូខេបានទៅសុំបងអូនរើសហ្វុងណាដែលបងគាត់ថាពេញចិត្តមិនបាច់សួរគេដូចគាត់ថាត្រូវមានអ្វីជារបស់ខ្លួនឯងបាទអូខេតមកទៀតតក្បាលខ្វល់ឲ្យដាក់16ធំណាផា system កណាបងដាក់ហ្វុងធំពេកទៅអ្នកប្រើប្រាស់ហ្នឹងពេលខ្លះមើលទៅក៏វាប្របាក់ដែរអញ្ចឹងកុំឲ្យធំពេកទម្លាប់អូខេអូនចូលប្រាប់ពីតទៀតសុំ flow តាមគ្រូមកវគ្គបាទបងឃើញគេនេះ control box ហ៎បើបងចង់បំបត្តិអា3នេះតែម្ដងអញ្ចឹងបងដាក់ control box ហ្នឹង fall ទៅអញ្ចឹងអា3នឹងបាត់ហើយ
ចន្តែយើងមិនចង់បាត់ណាហីចង់បាត់ទាំង3ណាបាត់នេះបាទអញ្ចឹងបងប្អូនចង់បាត់ម្ដងទាំង3មកខ្ជិលញ៉ែញ៉ៃម្ដងមីនម្ដងម៉ាក់អញ្ចឹងហើយ control box ហ្នឹងបោះឡើងបាត់ហើយអា3ហ្នឹងធម្មតាទម្លាប់លោកគ្រូលោកគ្រូមិនដែរចង់បាននេះចាំបើលោកគ្រូចង់បានលោកគ្រូព្រេងខ្ញុំទៅអីអូនមើលហេតុផលពេលដែលបងអត់មាន control box ស្អីបាត់នេះអូនត្រូវដឹងពីគុណវិបត្តិរបស់វាបងតាន់អញ្ចឹងលោកគ្រូប្រាប់អូនឲ្យដឹងអញ្ចឹងថ្ងៃក្រោយជាសិទ្ធិរបស់បងអូនប្រើមិនប្រើជាសិទ្ធិរបស់បងអូនបើបងអូនដាក់វាអញ្ចឹងបងចង់បិទមួយណាក៏បានដែរបាទ cancel ប៊ូតុងអត់ទាន់ត្រូវការប្រើទេបាទបងអូនមើល auto center បន្តិច auto center នៅទីណា auto អស់សំទុះខាងក្រោមស្អោះឲ្យមកខាងក្រោមបន្តិចខាងក្រោមបំផុតនេះបាទ start position បងឃើញប្រូវិធីឈ្មោះ start position ទេ start position គឺជាកន្លែងប្រាប់ថាតើនៅពេលដែល form បងអូនលោតមកបងអូនឲ្យនៅកន្លែងណាបងអូនយក menu អាហ្នឹងសេតវាឯងបើបងអូនយក screen center មានន័យថាលោតមកគឺចំកណ្ដាល screen ទាំងឆ្វេងទាំងស្ដាំទាំងលើទាំងក្រោមអញ្ចឹងធម្មតាបងអូនមើល window ពេលរៀបបើក Microsoft មក Word មកយ៉ាងមិនដែរកដាលហ៎អញ្ចឹងនេះគ្រាន់តែរូបបោចបងអូនអញ្ចឹងគិតថាធម្មតាភ្នែកបងអូនពេលបងអូនសម្លឹងកុំព្យូទ័រភ្នែកបងអូនសម្លឹងទៅកដាលនោះគេហើយអញ្ចឹងលោកគ្រូឲ្យវាមកចំកដាលបងអូនត្រូវដឹងថាអ្នក design នៅជារឿងស្រួលទេបងអូនត្រូវគិតថាតើអ្នកប្រើប្រាស់ពេលគាត់អង្គុយភ្នែកគាត់សម្លឹងអញ្ចឹងហ៎ឬគាត់សម្លឹងចេះសាសួរខ្លួនឯងមើលតើភ្នែកបងអូនទាំងពីរហ្នឹងសម្លឹងទៅកន្លែងណាក្នុងអេក្រង់កុំព្យូទ័របងអូនអត់បានសម្លឹងមកលើទេហើយបងអូនអត់បានសម្លឹងមកក្រោមដែរគឺបងអូនសម្លឹងចំកដាលបើមិនជឿសួរខ្លួនឯងទេពេល selfie សួរថា selfie ភ្នែកបងអូនសម្លឹងកាមេរ៉ាទៅលើអេក្រង់សួរខ្លួនឯងពីច្រើនអ្នក selfie ភ្នែកគាត់អេក្រង់ហើយក៏ពេលគិតថាអ្នកកាមេរ៉ាអញ្ចឹងបានពេលដែលគាត់ថតមកភ្នែកគាត់មិនដែរចំទេបាទអូនទៅយល់អាហ្នឹងអញ្ចឹងបើលោកគ្រូផលិត smartphone វិញណាលោកគ្រូអត់ដាក់អាកាមេរ៉ា selfie លើទៅចំកដាលនេះហ្មងគាត់ដឹងតែអ្នកមើលគាត់ដឹងតែកដាលហ្នឹងចាំបានថាមកពីនោះគាត់ថាយលូទៅ design គាត់ហៅថាលូ design វានឹងធ្វើមិនទេព្រោះអេក្រង់ដាក់កាមេរ៉ាផងហ្នឹងមកវិស័យអាកាសគាត់ថាហាយហ្នឹងបើវាធ្វើកាត់វាហាយហើយបាទចាំខែក្រោយលូទៅ Huawei លូប្រាប់វាថាចាំដាក់កាមេរ៉ាចំហ្នឹងហ្មងបាទអូខេបងអូនមើលតមកទៀតបាទ background គូនិយាយ background color មើលបងអូនបន្តិចបាទអឺបងអូនមើល back color back color នេះបានថា background របស់បងអូនថាបងអូនចង់ដាក់ពណ៌ផ្ទៃនេះពណ៌ពោអីជាសិទ្ធិរបស់បងអូនបងអូនឆ្លាញ់ពោអីបងដាក់ពណ៌ហ្នឹងទៅបាទថ្ងៃនេះបងអូនយល់អានឹងបន្តិចសិនបាទអឺបញ្ជាក់មួយទៀតសុំមក background color ឲ្យបាទបងអូនរើសទៅបងអូនបើបងអូនយក system មើលពណ៌បាទប៉ុណ្ណឹងឯងបើបងអូនចង់បានពណ៌ចាស់បងជួយគេវិញ custom custom ទៅបានមានពណ៌ច្រើនតទៀតបងអូនរើសបាទបងអូនយក web អីទៅក៏មានពណ៌ច្រើនដែរណាអញ្ចឹងបងអូនឆ្លាញ់ពណ៌ណាសុំបងអូនយករៀងខ្លួនចាំថាការ design interface មិនត្រូវធ្វើឲ្យពណ៌បងអូនច្រាភ្នែកអ្នកប្រើប្រាស់មិនត្រូវធ្វើឲ្យពណ៌ហ្នឹងភ្លឺពេកមិនត្រូវធ្វើឲ្យពណ៌ហ្នឹងងឹតពេកបងទៅយល់បាទជារឿងតាមត្រូវបំផុតពណ៌ដែលមិនចាំងភ្នែកអ្នកប្រើប្រាស់គឺពណ៌សអបើមិនចឹងរៀងប្រផេះបន្តិចបងណាឲ្យអ្នកប្រើប្រាស់អង្គុយប្រើ system បែបហ្នឹងហ่ะសួរថាបើគាត់ចាំងតើអ្វីដែលចេះរបស់វិញគាត់នឹងជួយប្រើ system របស់បងណាបើគាត់ជួយប្រើ system របស់បង system របស់បងយ៉ាងម៉េចហ្វាយលបាទអញ្ចឹងសូមបងអូនរើសយកពណ៌ណាដែលបងអូនគិតថាវាមិនចាំងភ្នែកសូមហាមយកតាមលោកគ្រូចូលក្រែងសម័យលើគេពេញយំរ៉ូសគោលហីខ្ញុំដាក់រ៉ូសគោលបាទរ៉ូសគោលអត់រ៉ូសគោលបាទកាលទេពណ៌នេះនោះបាទបើគិតថាឯងនឹងផ្សេងទៀតបាទក៏ដែរចាំងភ្នែកហើយនេះបាទដែលលោកគ្រូថាអញ្ចឹងគ្មានពណ៌ឲ្យល្អជាងពណ៌ប្រផេះទេអាឡូវបងអូនដែរឃើញអាពេលគេទៅពីរអ្នកដៃគូគេទៅអង្គុយរ៉ូម៉ង់ទិកគេដែរភ្លើងភ្លឺហ្នឹងភ្លើងទៀនហ្នឹងបាទចុះយើងយកតាមគេយើងរៀនតាមគេបាទហើយប្រសិនបើបងអូនចង់បានផ្ទៃរបស់បងអូនជារូបភាពតែលោកគ្រូមិនរេកមែនបងអូនប្រើផ្ទៃរូបភាពទេរូបភាពខ្លះគេដាក់មកវាស្អាតបងអូនដាក់ទៅស្អាតរូបភាពខ្លះបងអូនដាក់មកញ៉ែញ៉ៃអញ្ចឹងបងអូនមើលនេះបើបងអូនចង់ធ្វើខ្លួនឯងក៏ធ្វើទៅនេះ background e image លោកគ្រូសុំមិននិយាយទេ
บ้าบ้าเมื่อมันติดออโต้ไซมูดกรอว์ออนลี่เมียนในท่าบ้าปราวิออยไอปริรวมบ้านบ้าออโต้ไซฟอลมาท่าวิอะไรยี่มาปนแอปปนปนนังบ้าออยไซมันประมาณคือมาปนปนนังนี่บ้าเชื่อมไกลนี้ไมค์ฟอลบีบีนี่จะเรื่องบ้ามะมาสินบ้าเชื่อมบ้าออยกรูปตรูเต้บ้าออยออโต้ไซตรูเปย์ได้รันม็อกไปปิงมาเอกรองบ่ามาปองโยโตไซตรูเช่นลูกปลาฟอลระดับโดยลูกไทยจ้ะฟอร์มบอลลูกเมาปนนะลูกวอยปนนั่นมันเอาท้องมันเอาพรวมบอลลูกเว่บ่าเช่นตอนบานเคยปีกากำหนดโปรทีมูจิบนวลเมียนเนียนาเมียนปัญหาเต้บ่าบ่าเตียงออกเนี่ยเมียนปัญหาจับดามกูมุนเกย์เกย์หลับเบลขังเลือสัตว์แล้วแม่ข้างเลยบอกปอนมันนัดตีไอ้เงี้ยปอนมันบอกบกบกแล้วบอกจีบปอนมือข้างตัวสาวปอนอ่ะเชียงปอนมือหนึ่งแต่บอกปอนจังกูเชียงหัดเอาไปมาปิ้งปิดตรำนั่งเอาตรำนั่งอ่ะนับไปปอนปริบปนานเลยท่องเชียงในขนมซีซับมีนมีนทูบอกมุชุบุทับพันแนลพันแนลนี่พันแนลไวเอ้ไวไหลใส่เคยไงแต่ท้าพันแนลให้ฉันกูแบบอุ่นพาแนลังเดินกระตากปุ้ยยังบอกอุ่นยังกับบ้องอาจจะคงพาแนลังต่างอ้อไปเดินพาแนลังปัดต่างอ้อนังปัดแต่พวกวินาทีกระตากปุ้ยพาแนลังบางแห่งบางแห่งต่างอ้อวิมินคนสมบัติวิมินคนบิบัดทอดดักวิ่งไปเดินมูพาแนลแต่นะมาครั้งนั้นตาตาไม่บอกอุ่นได้วันทองกระตากไม่บอกอุ่นยังตาตรงเต๋อกระตากอ้อนจะบอกอุ่นดักวิ่งมวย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 บอกอุ่นขนาดนั้นตาตานั้นเอาการนั้นตาตานั้นไอ้บอกปัดนี่อันนี้ในซอทันยศมีคุณสมบัติเนี่ยเชียงเอานั่งถักพันแนนนั้นคือวิ่งเชียงเชียงสัวล่ะพันแนนเอาไมค์กูวีดับแบคลีดับแบคลีโหลดมาดิบ่าผลตัวนั้นพันแนนวันนี้จะกูสมเอาวีแต่ในในทางเลือดนั่นไงเชียงเอาออกวีดอทางจงเนี่ยบ่าเอาเคยในขนมซีซาเปย์เอาเอามาเอาเคยเป็นตัวพกคิ้วมาทำให้ตำนานแบบโอนตอนดอเลยให้ดอแล้วนี่บ่าบ่าโอนเมื่อจมูกกูอุ่นใจบ่าโอนสปอนเมื่ออุ่นใจบ่าโอนเคยเสียปลุยมันที่ข้างช่องไว้เนี้ยบอกองพิจารณาให้ป้องยังหันดอกพินพาร์เรนคอนเทนเนอร์บานทาวีนึงปิ้งมาฟอร์มมาป้องมองตรงตัวเนี้ยอันนั้นเดี๋ยวปิ้งมันเอาป้องบอกองจังบานเต้ต้นอันดอกไว้มาบ่ายอันนั้นป้องเอาคนไหนเต้เอาทำไมด่าเวียปิ้งดอกจำแต่ป้องจังจังบานบ่าคำเอาวิลเลอร์สอบ่าด่าทำแบบมาปิ้งยังเต้บ่าเชื่อมประมาณพันแนลมวยอ่ะพันแนลมวยนั้นกูจังไอ้ป้อนดักเปียธาปอมมิ้นบอบบกบกหลับเชื่อมจับใบดักลาสญาบ้านนกนงซีซ่าคือกีปลาปลาหลาหลับเบลป้อนนั้นให้ทานหลับเบลคือปลาปลาสมบัติดักลาสันสัญญาเชื่อมนกข้างหลังทุบบอกระได้นกป้อนไหนกี่ไปหลับเบลมั้งโหลดมานั่งแบบป้อนเชื่อสกอโรสกอโรไปยูบ่าดับเบลเลยบ่าเมาอ่ะนี่ดับแบตให้ลื่นยิ่งเมาหมองบ่าให้บ่าวปอนจังไอ้หลับเบลนั่งท่อมจังปอนเมื่อหลับเบลกับปอนบ่าวปอนกู้มาเพลียมปริกรวมบ้านเลยอ๋อดิอันบ้านนี่นี่บ่าวปอนจังไอ้หลับเบลนั่งไอ้เพื่อการปริกรวมบ้านจังปอนที่หลับเบลนั่งปอนโจปรอปฏิบ่าปอนเมื่อไรออโต้ไซด์วีทรูเอ้ทรูบ่าวทรูบ้านเขาการนาเปียแหวนหลุดแหวนเปียกไหลโหลดไหลเชียงบ่าวโอนจังบานตามแบบโอนจังบานออโต้ไซฟอลบ่าวออโต้ไซฟอลบ่าวโอเคนี่ยังไหมปริบรวมบานหนึ่งบานนั่นนี่บ่าวโอนปริบได้ต่อทำนาแบบโอนกระทำโอนจังจังบานบ่าวเช่นกูปริบเยอะปิ้งมาทำมาพันแนลังไหมบ่าวปิ้งมาพันแนลังไหนเลยไปเนี่ยเชียงกูไอ้ใบบานนั่นนี่ได้ทำไหมบ่าว
ហើយបងអូនទៅមើលហ្វុងវាអូតូបន្តិចគឺខ្មែរគេបងអូនយកហ្វុងហ្នឹងហ្វុងអីអមអូតូហ៎បាទអញ្ចឹង label ហ្មងគាត់ដាក់ព័ត៌មានរបស់អីអ្នកខ្មែរគ្នាបងមើលគ្នាអញ្ចឹងតិចគឺជាកន្លែងអីកន្លែងសម្រាប់បងអូនបដូរអាហ្នឹងដូរហ្វុងខ្មែរទៅបាទព័ត៌មានរបស់បុកក្លឹបហើយបងអូនគិតថាអីហ្វុងហ្នឹងដូចមិនស្អាតទេសូមបងអូនបដូរទៅខ្លួនឯងទៅបាទបងអូនស្រឡាញ់ហ្វុងណាបងអូនបដូរទៅបងមកនេះបាទហើយបុកក្លឹបមិនសរសេរជាកបាទហើយបងអូនអាចឲ្យវាមកនៅកណ្ដាលបានបាទណៃអត់ឃើញថ្ងៃដំបូងយើងនៅអតតបដោយសារបងអូនមិនទាន់ស្គាល់វាអស់អញ្ចឹងបានលោកគ្រូនិយាយមួយធ្វើមួយនិយាយមួយធ្វើមួយថាយើងងាយបានទេតោះបងអាចវាយចោលមកទីសិនក៏បានដែរបើបងមិនចេះវាយផងខ្មែរញ៉ាំអីហឹមអូបើគីបอร์ดមានខ្មែរអាចបាយអង់គ្លេសហ្នឹងទៅវាខ្វល់ហ្នឹងមិនខ្វល់ជាតិចទៅអត់អេតខីតោះទាំងអស់គ្នាមើលបងប្អូនចង់ឲ្យអាហ្នឹងមកនៅកណ្ដាល screen អញ្ចឹងបងអូនចូលប្រវត្តិបងអូនរកឃើញវាថាថិចអាឡាញនៅខាងក្រោមថិចគឺថិចអាឡាញអញ្ចឹងបងយកឲ្យគេនេះវាមានឲ្យគេបងអូនរើសបងប្អូនយកអានេះមិនថាម៉េចកណ្ដាលតែខាងខាងលើបងយកអានេះចង់បងប្អូនយកអានេះកណ្ដាលតែខាងខាងក្រោមចុះបងយកអានេះបើថាវាចំកណ្ដាលអាហ្នឹងមកកណ្ដាលនៃកណ្ដាលបងប្អូនជួយមើលគូយកអាហ្នឹងអូមើលចំកដាលហ៎ឆ្វេងស្អាំកដាលលើក្រោមកកដាលបាទអញ្ចឹងឲ្យបងអូនយល់អាហ្នឹងបងអូនស្អាតទេខ្ញុំឆ្លាញ់ឲ្យវានៅចំហៀងជាសឹកបងប្អូនបងអូនឆ្លាញ់មើលណាមកនេះទៅបាទហើយលោកគ្រូសុំដាក់ពណ៌ផ្ទៃឲ្យលាបែបបន្តិចព្រោះវាជាផ្លាកសញ្ញាអញ្ចឹងយើងទៅដាក់យ៉ាងម៉េចឲ្យអ្នកប្រើប្រាស់ក្លែកមកយល់អញ្ចឹងវាមានតិច background ដូចគ្នាមិនដែរហ្នឹងបាទ background របស់វាហ្នឹងអីគេនេះមិន background color តើ back color មកនេះបោះពីណាគេបោះឡា label អញ្ចឹងបងអូនដាក់ពណ៌ណាដែលគិតថាវាងាយមើលតិចទៅបងមើលបើលោកគ្រូដាក់ពណ៌ហ្នឹងហើយអសអញ្ចឹងហ៊ានងឹតទេងឹតអញ្ចឹងបងអូនលៃខ្លួនឯងចោះបាទបងអូនលៃខ្លួនឯងទៅថាតើបងអូនដាក់ពណ៌ណាពណ៌ណីដែលវាភ្លឺតែចាំថាកុំឲ្យចាំងចាំងភ្នែកបាទហើយអសហ្នឹងដូចគ្នាដែរបងអូនអាចបដូរពណ៌បានឲ្យគ្នានឹងបាទបងមើល4 color នេះសុំមកឲ្យមើលបន្តិចតិចនេះ4 color 4 color គឺកន្លែងអីយ៉ាបាទ4 color គឺកន្លែងសម្រាប់បដូរពណ៌អក្សរបងគិតថាបងប្រើពណ៌ណាដែលបងមើលឃើញទៅបាទលោកដាក់ពណ៌ហ្នឹងទៅសុំរើសពណ៌ខ្លួនឯងបាទហ្វុងនេះដូចជាមិនស្អាតទេសម្រាប់លោកគ្រូលោកគ្រូសុំដូរបន្តិចដាក់បុកគូបុកគូទៅហើយលោកគ្រូប្រើ4 10ទៀតទៅឲ្យវាធំបន្តិចព្រោះវាជាផ្លាកសាញ់សញ្ញាអញ្ចឹងលោកគ្រូបានផ្លាកមួយនេះគាត់អាចជាផ្លាកទេនេះគាត់ label ទេអត់ទាន់មានអីទាំងទាំងអស់បានទេអឺសុំបញ្ជាក់បន្តិចសុំឲ្យបងអូនដឹងថាអូដាក់ពណ៌ទៅនេះសិនហើយចាំពេលណាបងអូនទៅនេះចាំបងអូនអង្គុយកែបងគាត់ដឹងថា back color គឺកន្លែងដាក់ពណ៌ឲ្យផ្ទៃ for color គឺកន្លែងសម្រាប់បដូរពណ៌អក្សរសុំកុំអាចយកម៉ោងនៅទីនេះមក design អីសុំចាំធ្វើការបដូរពណ៌នៅពេលដែលបងប្អូនត្រឡប់ទៅវិញចុះបាទពណ៌ហ្នឹងស៊ីពេលហ่ะបងប្អូនអីអូអានេះពណ៌នេះមិនស៊ីទេអានោះមិនស៊ីទេអានេះមិនស៊ីទេនៅហ្នឹងបាទទាំងអស់គ្នាមើលតមកទៀតចាប់ដើមគួយគេតិចតិចបោកបាទអញ្ចឹងបងប្អូនចង់បានតិចបោកបាយតិចបោកទៅបាទតែបោកបាទនេះតិចបោកបាទកុំយកម៉ាសតិចបោកកុំយករិចតិចបោកគឺយកអីគេតិចបោកបាទដល់បែរគេយកលោតមកហើយអូឆ្លងដល់គាត់មិនលោតមកធំធំម៉េះពួកបងអូនបានបដូរវាពីហ្វុងអីគេអង់គ្លេសទៅខ្មែរគាត់ដឹងថាហ្វុងខ្មែរ12មិនធម្មតាទេបាទអញ្ចឹងអូតូហើយបងអូនឃើញហ៎ពេលដែលវាលោតមកបងអូនឃើញសញ្ញាពណ៌ខៀវហ៎ពេលបងអូនអស់ទៅ
មកដំណាំក៏បងប្អូនបាទມັນប្របាក់ដោយអាសេះបងប្អូននេះអាសេះបងប្អូនយ៉ាងម៉េចទៅអង្គុយទៅប្រើភ្នែកបងប្អូនទាំងអស់តែស៊ីសាបមិនបាច់ប្រើភ្នែកទេបងប្អូនមើលបន្តហ្នឹងនេះបានតែបោកមួយមានឡាបែលហ៎អត់ទេនៅក្នុងអាសេះយ៉ាងម៉េចគូតិចដកឲ្យឡាបែលអញ្ចឹងចាំបានឡាបែលធ្វើម៉េចគូឡាបែលមួយទៀតបាទបាទបងវាមកគូខ្លួនឯងខ្លាំងអីនេះឡាបែលសុំបងប្អូនមើលបែបហ្នឹងទៅលោកគូសិនបងប្អូនជួយមើលលោកអស់វាបើតោនឃើញពណ៌ខៀវមកវិញខាងលើគ្នានោះមានថាអានឹងស្មារខាងលើបើប្អូនអស់មកឃើញពណ៌ខៀវខាងក្រោមស្មារក្រោមបើប្អូនអស់ទៅឃើញពណ៌ស្វាយស្មារលើស្មារក្រោមជាសិទ្ធិរបស់ប្អូនតើប្អូនខ្លាញ់យ៉ាងមួយណាចឹងលោកគាត់ថាអាឡាបែលវាគួរនៅចំកដាលហ៎អញ្ចឹងប្អូនដឹងសិនចុះថាបើឈ្មោះគ្រូប៉ណ្ណឹងតែខ្ញុំដែរខ្លាចមិនដឹងណាអាបន្តិចនេះមានពេលខ្លះអត់ដឹងទេបាទអញ្ចឹងបានហើយនេះអញ្ចឹងឡាបែលមួយនេះប្អូនដាក់ឈ្មោះថាម៉េចឈ្មោះក៏ ID ឈ្មោះហ៎អញ្ចឹងបានថានៅក្នុងហ្នឹងខ្វះ ID ហើយអញ្ចឹងបានថាលំហាត់មុន ID គ្រត់ដោយស្វ័យប្រវត្តិអញ្ចឹងអានេះ ID ទៅបាញ់បញ្ចូលអញ្ចឹងសុំកែបន្តិចដែរគឺ ID តែច្រឡំដាក់បែកឃ្លីកទៅតែដាក់បែកឃ្លីកត្រកោវឹកអញ្ចឹងគាត់ឃើញលវិហើយចូលអីប្រវត្តិមកដល់កន្លែងតិចដាក់ថាម៉េចអឺ ID គឺអត្តលេខអញ្ចឹងណាអត្តលេខអត្តលេខឬអត្តអថាអត្តលេខបាទអញ្ចឹងបងវាយមកលោតមកអត្តលេខហ៎តន់គូបានពីសិនមកហើយសុំសរៃខ្លួនឯងទៅឆ្លាញ់យ៉ាងម៉េចដាក់អញ្ចឹងបាទបងគិតថាវាវែងនេះក៏វែងទៅដើម្បីវាសំគ្នាពីលើទៅក្រោមអ្នកណាមិនតន់អ្នកណារកមិនឃើញសុំលើកដៃបាទភេទសួរណាសួរថាបានអបសិនប៊ូតុងមកនៅនៅក្នុងអាសេះអបសិនប៊ូតុងមែនទេនៅក្នុងស៊ីសាប់មិនមែនអបសិនប៊ូតុងទេគឺអី red you ប៊ូតុងបាទគូហៅមកចាំគូនិយាយថាតារ៉ាឌីយ៉ូប៊ូតុងហើយនឹង check box អស់យ៉ាងដូចដែរបញ្ជាក់ណាថានេះមិនមែន panel ទេហើយសំទោសមិនមែន check box ទេគឺអីគឺ panel បាទតែទីលោកគ្រូនឹងតែជាមួយបងអូនបន្តិចដើម្បីបងអូនដឹងថាតាបានបានឬក៏មិនបានអូខេសំទោសមើលបន្តិចសួរថាហេតុអីបានយើងមិនប្រើ check box នៅទីនេះមាន check boxបងឆេបបងនេះតើឆេបបងហើយនឹងរត់យកប៊ូតុងខុសយ៉ាងម៉េចពីតែឆេបបងបានថា multiple choice ពីថា multiple choice បានថាអាចរើសចាប់ពីពីរឡើងទៅក៏តែបើជារត់យកប៊ូតុងបានតែមួយពោះជា option មិនទាន់អញ្ចឹងបងបាយឯងមកថារត់យកប៊ូតុងហើយបាទនេះរត់យកប៊ូតុងដល់បែកនេះមកហើយបាទហើយបងអស់វាមកដាក់ចូលក្នុងហ្នឹងហើយបាទដល់នៅនេះបើតាមរូបរាងវាអត់នៅនេះនេះគាត់យកប៊ូតុងបាទអត់អស់ម៉ាស៊ីនមកបាទលោកគ្រូសុំលោកគ្រូសុំមើលនេះបន្តិចតើនៅទីនេះលោកគ្រូប្រើអីអត់នេះអត់ប៉ុណ្ណឹងគូឆៅយកហ្មងនេះអត់មេទាំងអស់អត់មេទាំងអស់បាទអញ្ចឹងអឺអញ្ចេះអានេះមិនប្រើវានាំញ៉ៃញ៉ៃបាទលោកចៅហ្មងហ៎ពូដាក់នេះអត់ចូលផងណាគេថាចូលបានថាបងដាក់បបអាប៉ាណែលនឹងលុបពណ៌ខ្មៅមានលូតទេបាទអត់ចូលទេអាហ្នឹងអញ្ចឹងនៅទីនេះលោកគ្រូប្រើរត់លោកគ្រូប្រើឆៅតែម្ដងហើយលោកគ្រូនឹងបង្ហាញបងពីគុណសម្បត្តិរបស់វាសុំកែអាហ្នឹងបាទរត់យកទីមួយថាសទៅបានហើយបាទយកខ្សួរប្រើពាក្យពេញអីញ៉ៃញ៉ៃបើតសទៅត្រៃបាទឲ្យបងអូនកូពីមួយទៀតកុំកូពីអសោះអានេះកុំកូពីអសោះកូពីជាប់នេះទាំងអស់អញ្ចឹងបងគូមួយទៀតបាទបាទនេះដាក់បទៅបាទអូខេបសបាទសបសហ្នឹងបាទ
bà ngày nắng ai bán ngày nắng thấy thịt để tham picker mới tiết ngày hình kia to và chóp hay đang xây cầu lúc phần này cho món các bạn mạch phở với tí anh thông đá với thịt phở chỉ muốn nó option group bàn trời bà lực hữu bị chết đó không nên tệnh tỏ tại bàn này nè lực hữu bị ăn tệnh bỏ sân bàn là lưu form of own miên option same same kia ủ thì hóa đó thả năng rơi phê à muốn rơi phê đại viên miên mục nghĩa khóc khóc nè chứ ông bảo mà anh bà bà chạy bàn thì bàn này anh bà chạy bàn này chứ ông bảo thật cứu option group hai thời gian đang đặt thông option group một năng chứ bảo bên thông group một năng mà thay vì chỉ mùi kia đọc bê à muốn tiết nơi xây xây một tiết vì chỉ mùi kia mùi mùi tiệt chân chăm bỏ sân là lưu form bảo ông miên tập bảo hành hình xoay bản năng chúng bạch cụ option group có bạn là tác bầu miên rừng xây khí tràn của thỏa năng rừng phê ảnh ông rừng tuần ti chẳng tới chúng bạn tôi tập ra option group nằm bấy cục rộng bìa vô cả nào bây giờ lưu cho mùi khí bạc nâng cứ đấu khí tạng họ bọn rắn như mùi là gùn tình bà rắn như mong khí start ạ bởi bọn nào khí start cho đi bạc hãy cho start đi bạc rồi có chạy Ephraim tới bà bầm nhớ chạy start mất đi tao ạ bà viết cho ca rắn lưu tập bồn vì anh dự tình tích error đó bà ở bên dây cầu không error bà ở trả giá này màu ấy màu ạ cái lấy này là cứu trong bà hai con sắp ôm mặc khi nâng mửa bà này bà ôm sao mặc khi bò mửa bà ôm khi lốt ô tôm tới vậy bà ôm nó chạm mấy không à xe à xe bà cứu bắt nâng nhà mày chọc tầm phì à xe bà cứu bắt nâng chọc tầm phì à xếp bởi trong pra nắng to tập pra option group đạch hạt tay là lưu tí sát miên chùm rơi hỏi phổ bảo miên tập phi nắng ok đang ô tôn tên bởi miên to tiết trong phổ thực cụ option group chân chân tập phi phổ chụp căng cái dạ sạch bạp ná sân phổ dụng xung đây là gục bạp ôn tới bị chân nà ok bà phổ stop vô máu ok phổ bán à tà lễ phổ bán chmú phổ bán phết đó là ấy ngày khai chân năm cầm nát ở mấy mấy lưu bếp ông thang ngày khai chân năm cầm nát ông bà ghi dead time picker nhưng chắc ông vay mà dead time picker lột màu ấy lột màu đòi xoay bộ vọt số thang là không hãy có ngày khai chân năm cầm nát mình ai kì vay ở bộ ông ơi nhẹ bà vay bị chôn vì bị chôn cũng không hả bị chôn cái lấy na đẹp ông có tha viên bà chôm nâng cầm hốc ca lăng đòi ạ chê tà na ông mình cua ai kì vậy trời kì ca chưa được nhưng chứ bà ông đã bác thích mà đẹp tham phí khớp bà ông mình đáng thả ớt là cũng tạch bọn không bầu bọn nè tại bà ông cua với máu bên ấy ông mà mượn ngày khai bà lũ xong rung về tui mà thông phê tí bà bà lũ cho với smart smart này bạn nè số thay lũ bà dơ anh chấm bà bán á bọn cung mà sân máu chăm là cụ bà bọn thật ta format chẳng được mấy ở trên này tháng ấy khái chứ nằm bạn ấy bạn bởi bạn hãy sắp ông click lưu ví hay bọn cho pro bật thị ok bọn rồi khơi cái này là custom format bạn custom format thấy không custom format cứ chiếc lãnh xâm ra bọn cầm nó thật ta bọn trong bàn đôi vào đây นี่คือปรบทีระบบแดดไทม์ปิดเถอะพระองค์จังบ้านไงใครชนะหรือบอกใครไงชนะเบอร์ยืมก็ตามซิสเต็มขมายยืมคือไงใครชนะเบอร์ยืมก็ตามปัวรบใครไงชนะเบอร์ยืมก็ตามปัวอาซีกังกัดเงินจันเป็นไอ้นั้นชนะใครไงเจ้าเงินเบียร์ซิสเต็มแบบยืมเจ้าไงใครชนะพระองค์ดักปีกตรงก่อนนะท่านทำไมเจ้าปีกตรงไม่เนี่ยchăng chăn năm bà con do lõ đã buồn tới bà hai con cua enter phòng bà mình cua chùa về con cua của bản năng còn nơi tin đi ắt bằng hai đỏ đài và đài lọt chăng sau con mơ property một tiệt cười cái nỉ format anh ấy con có cầm nát đi tại con bảo ăn format gì đi chăng con thầy châu được năm format rồi hiểu bà ấy cái nỉ con giờ custom cái ấy คือ custom format ในประมาณบังการอําบังมันนี่ไอ้ต้นกำต่อนบ่ปอนกำมอดนั่งกลายเนี่ยเยอะแต่ได้นะกำมอดตัวไอ้
ឥឡូវគូយកអីគេ custom មកឬក៏មកបងថាលោកគូរៀងនៅខាងមិនដឹងថាវាមានតិចអាឡាញឬក៏អត់ទេអត់មានទេមានថា left to right right to left បាទអត់មានចំកណ្ដាលទេគឺនិយាយមកអាខ្លីវាឲ្យមកយ៉ាងម៉េចគឺបែបហ្នឹងអញ្ចឹងបងបានហើយនេះថ្ងៃខែឆ្នាំចុះលោកគូមកទីខែ52ព្រោះនេះគាត់ជាសែមសែមផលទេបាទបងសាក់ដបងរ៉ាន់តិចទៅសាក់រ៉ាន់នេះឯងបាទតើបងរ៉ាន់បានឃើញលទ្ធផលរបស់វាបាទរើសហើយបាទសុខមិនទៅសុខខែផលអំធំបាទសុំដល់គេទៅប្រវត្តិបន្តិចបាទសុំទោសអាកន្លែង M នេះគឺ M ធំនៅក្នុងវាគឺ M គឺ M ធំហ่ะបាទពេញតាមត្រូវហ៎បាទសុំកន្លែងនេះសុំយក M ធំមិន M តូចទេច្រឡំហ្នឹងអត់ទេបាទពេញហើយឡើយសុំបងសាក់លបងរើសតិចទៅដល់នេះថាតាត្រឹមត្រូវអត់បងសាក់បដូរខែទៅខែ7មើលបាទយើងតេសមកវគ្គមកវគ្គដើម្បីអីដល់ពេលយើងសរសេរកូដកុំឲ្យវាបបាចេញខែ7ហ៎អូនសាក់បដូរថ្ងៃខែឆ្នាំដូរអត់ដូរណាអញ្ចឹងសូមបងអូនរើសឲ្យបាទដូរឆ្នាំនេះទៅបានតាដូរឆ្នាំ2020មក2020នេះបងតាន់បាទអញ្ចឹងលោកសូមយកតដែររបស់វាបាទបងដូរឆ្នាំណាចេញឆ្នាំហ្នឹងហើយបាទហើយខែបងរើសយកខែ6វិញទៅហើយថ្ងៃ20 26បាទអញ្ចឹងបងអូនបានគូកំបោបអស់សំទោសប្អូនបានគូតិចបោកប្អូនបានស្គាល់ label ប្អូនបានស្គាល់ panel ប្អូនបានស្គាល់ radio button ប្អូនបានស្គាល់ dead time picker ប្អូនបានដឹងថាក្នុង dead time picker នៅពេលប្អូនគូវាមកពីថ្ងៃឈ្មោះពេញខែឈ្មោះពេញហើយបានឆ្នាំអញ្ចឹងបើប្អូនចង់បដូរវាប្អូនទៅចូលនៅក្នុងអីគេ custom for format បើប្អូនចង់បានខែមុនអញ្ចឹង M ធំមុនមកបាទបងដាក់មួយណាមុនមួយហ្នឹងហើយតែកុំភ្លេចកន្លែង for format បើកន្លែង format បងមិនបានរើសទេអញ្ចឹងគឺដល់ដែរអញ្ចឹងកន្លែង format បងមិនខាត់ទៅយកគេ custom បាទយើងសំម៉ោងបន្តិចអញ្ចឹងកុំអាបញ្ចប់វាអីសូមដាក់នេះមុនទៀតហើយបាទ label លោកគ្រូលែងនិយាយហើយបាទបងចេះហើយថ្ងៃខែកំណើតដែរដាក់ទៅខ្លួនឯងតែថ្ងៃកំណើតបានបាទឈ្មោះខែបាទព្រោះប្រឡងផ្លៃផងបើមិនចឹងឡោះបាទថ្ងៃកំណើតក៏ដឹងហើយបាទអេស្រួលកន្លះនោះមានមករៀនមានអង្គុយភាសាហើយទៀតណាអូខេបានទេយើងអត់តន់ដាក់ឈ្មោះឲ្យតិចបោកអត់តន់ដាក់ឈ្មោះឲ្យអត់ប៊ូតុងហ្នឹងណានៅទាំងអស់ចាំ design ឲ្យចប់បានយើងដាក់ឈ្មោះសរុបផុតពីកំណើតថ្ងៃខែកំណើតឲ្យគេទៀតមុខនាទីហ៎ផុតសិនណាតួនាទីមុខនាទីអូខេបើវាជាតិចបោកទេកូពីមកតោះគេមើលតិចកូពីអានេះតើបាទបើវាតិចបោកទេកូពីមកបាទគាត់ដាក់តួនាទីគាត់ដាក់ទៅបាទលោកគ្រូឲ្យកន្លែងហ្នឹងតែ5ប៉ុណ្ណឹងទេຕົកមកខាងនេះពួកខាងក្រោមលោកគ្រូត្រូវការដាក់ data grid grid view អញ្ចឹងលោកគ្រូទីមកខាងនេះអស់តួនាទីចុះអីទៀតប្រាក់ខែអីទៀតសេដ្ឋានអីទៀតអូខេអញ្ចឹងលោកគ្រូផាសមកទៀតលោកគ្រូដាក់មកខាងនេះម្ដងបាទដើម្បីលោកគ្រូទុកខាងក្រោមនេះដាក់ការងារផ្សេងមកលោកគ្រូអញ្ចឹងហ្នឹងទៅអីវិញបាទប្រាក់ខែអ
អូនអាចដាក់អ្វីដែលបងគិតថាបងអូនចង់បានដាក់តាមចិត្តខ្លួនឯងទៅបាទប្រាក់ខែប្រាក់ខែអីទៀតសេដ្ឋានសេដ្ឋានកូពីមកដល់ត្រឹមអាស័យដ្ឋានសូមសាប់លោកគ្រូសិនអាស័យដ្ឋានឬក៏អាស័យអាស័យដ្ឋានមានអាស័យដ្ឋាននេះបាទអសហ្នឹងគឺអានអាស័យហីទៅឆែកមើលវិចារណក្រមសម្ដេចសង្ឃជួនណាត់ទលាប់បើបងអូនស័យខ្មែរស័យត្រូវបងណាបើទាំងអស់គ្នាសរសេរខុសអ្នកដែលទទួលផលប៉ះពាល់មែនបងអូននេះគឺក្មេងជំនាន់ក្រោយចាំទុកបាទអូខេដល់ខែថាអស់គ្នាគូសិនមកអាសាយអាសយថាទំលាប់ប្រើភាសាខ្មែរបានច្រើននេះទៅបាទបាទលោកគ្រូសុំកានេះលោកគ្រូមើលទៅយកមិនតំណងថាសបចាគ្រូស្រីប្រុសចុះរឿងរបស់លោកគ្រូហើយរឿងរបស់បងអូនរឿងរបស់បងអូនបងអូនមិនតាន់ហើយគ្រូយកទៅសិនទៅហេអត់មានដៅតាមទេថាដល់គ្នាមិនតាន់ហើយលោកគ្រូទំនេរដល់ទៅអីទៅសិនទៅតោះតោះឯងគូស័យថាណាអ្នកគ្នាអាស័យថាមិនមិននិយាយថាយ៉ាងម៉េចនិយាយយ៉ាងម៉េចវាយបានច្រើនជួមែនទេអញ្ចឹងបងប្អូនចង់បានវាច្រើនជួអញ្ចឹងក៏បងប្អូនយកមកទីឡាញអញ្ចឹងបងប្អូនឃើញទៅតែបោកហ្នឹងហើយចូលប្រវត្តិបាទហើយបងប្អូនរកឃើញទៅថាមកទីឡាញឃើញអត់បងឃើញមកទីឡាញនេះគេបាទអញ្ចឹងបងយកទ្រូអញ្ចឹងពេលហ្នឹងវាអាចឲ្យបងប្អូនវាយបានច្រើនបន្ទាត់បងឃើញទេកណាបងប្អូនយកមកទីឡាញមានលុយដល់បងប្អូនអាចព្រីព្រមបានណាបើវាជាមកទីឡាញ4បងមើលព្រីបានទេអរទេព្រីឡើងទៅចុះបានបានតែឆ្វេងស្ដាប់បងទៅយល់អាហ្នឹងអញ្ចឹងឲ្យបងគិតវាមានព្រីឡើងទៅចុះក្រោមបានបានថាគឺមកទីឡាញអញ្ចឹងលោកសុំព្រីវាធំតិចមកបាទប៉ុណ្ណេះបាទប៉ុណ្ណឹងគ្រាន់តែថាបងអូនបងក៏ថាមិនគ្រាន់ព្រីទៅព្រីក៏បងឲ្យគូវាវែងនេះមកក៏បានដែរប៉ុណ្ណេះបាទបន្ទាប់ពីអាស័យឋានដល់អីថ្ងៃខែឆ្នាំចូលធ្វើការវាហើយនឹងថាខែកំណត់ជាការជឿអត់អញ្ចឹងយ៉ាងម៉េចបើបងគូដែលតាម picker ថ្មីអញ្ចឹងយ៉ាងម៉េចពេលហ្នឹងត្រូវកំណត់ឲ្យវិញដល់នេះទេអញ្ចឹងគូ copy អានេះបាទបាទដាក់ថាម៉េចដាក់ដល់គូចូលបំរើថ្ងៃចូលបំរើការងារបាទចូលបំរើការបានមកវិញពេកបាទគ្រាន់តែប៉ុណ្្នឹងបងមើលជន់បាត់ហើយជន់បាត់ហើយជន់ធ្វើម៉េចថ្ងៃចូលបានចូលបំរើចូលបំរើការទៅបាននឹងថ្ងៃចូលធ្វើការដូចយើងខ្លៃជាងបន្តិចណោមហ៎លោកគ្រូខ្ជិលព្រីកវាតទៀតបើលោកគ្រូព្រីកនឹងខ្ជិលបាទថ្ងៃចូលធ្វើការអូខេសំមុតទៀតគឺអីលេខទូរស័ព្ទអូខេលេខទូរស័ព្ទជាអីជាម៉ាស់តិចតិចបោកត្រត់អញ្ចឹងបើវាជាម៉ាស់តិចបោកអញ្ចឹងខ្លាញ់នេះបើថាម៉េចបាទលោកគ្រូសុំបញ្ចប់អានេះមួយទៀតទៅតោះគេកម្មាក្លៅក្លៀនបាយអីបាទម៉ាស់តិចបោកឃើញអត់អញ្ចឹងដាក់បែបពីមកអស់វាមកបាទ
ông là smile không thấy bà hay là bè biết copy bao kim không nên nam mình toàn xua nè hả ở mặt ra khơi ông click lơ tạch bỏ nên á ok clear tạch bỏ nắng hai con trông pro bật thí họ sợ âm ông toàn hai mươi tạch ông công dừa nè cái nào ông dừa nắng của bạn mới là ông dừa ai thứ ai thứ rất ban tham biết đầm biết pro bật thí ông đang đắp bị a b c d họ đó đó rất anh đang nghe tạch mà thì là anh ấy thằng nào modify ở khơi nhọn môn năng có ơn rồi việc hơn ông chắc thật áp ông ăn cung chỉ tách bộ được không mềm chỉ tách bộ ạ thầy luôn mình tách bộ á khi nãy bao nước bay trên mưa là cô đi mưa chạy mà ta chỉ tách bộ ạ thần cái mưa này là cô đang mưa cười nhanh không ok ba nơi ở cầm đó ở cầm đó ha hả sao bán làm thầm ấy trăm plet ô khỏi là cu tịch bọc trăm plet à liền hẹp dẫn cặp ôn cu tịch bọc với miền này bảo ôn cu là bê có nghĩa gì ok tiếng ốc thêm mươi là cu tịch cu nữa hai nơi mát tịch bọc bảo ôn trong cầm nọt viên hạt ta lại nên ôn chụp ăn tật lệch nhưng chưa bao mơ nè cái này nhà tôi mai mình thích nè ông khi bia set mask thấy không châu lớn bà ní cứ chia ở vấy để viên minh ở con sạp nè bởi ông chọn bà nắng giờ nắng ấy bởi ông thấy trong chứa là cái phone number bọc cái mình hay sạp bà trời bọc mai dẹp mỏng ông mơ có ba mang tùng bảy à khỏi cho sọc mai dưng như là đập tuần này nè ông đang tha lấy sâu mới thằng mày tí thấy từ mà trồn cho lấy cũng buồn miền có bán ọt có bàn chắc bọc cái ai món trời khẩu khẩu hơi vụ bòi dưng có bá trời từ miền bây giờ so ông lấy đó nghe giờ sọc mai cho anh ấy vĩnh xôn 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 phùm buồn vĩnh mới thăm bạch vĩnh vô đó cậu nói tha sọc mai dưỡng mình lấy phùm mùi túng nâng lấy phùm pơl và tổng chứa là hữu đạo phùm buồn mới thăm mạch phùm mùi cái chỗ bán phùm pơl cái chỗ bán chứa bởi hữu đạo lấy xôn mình tha đách hạt system nâng store tại nạn để mình lấy từ sắp phùm pơl tổng chứa bồn dù ok hết của anh thơm không bà hai bao mơ mơ viên lốt nhà đỏ đỏ màu này lốt màu ạ xông xa răn mà xa tiết bằng chọc ngày này bà. Đằng bây ở bộ tay thật ta input mạc ôn chỗ bàn có mình bàn bà bà ôn vai ở sau châu đi
ចូលទេអសអត់វាយលេងមើលចូលអត់លើអត់លើឬក៏មិនលើណាចូលបាទបងប្អូនវាយអសចូលថាបងកំណត់នឹងខុសហើយបាទអញ្ចឹងបងមើលលកូដាក់9 99ហើយ7 6ដងបានអត់ឃើញមួយចោលហ៎ចូលបងប្អូនដាក់កន្លែងហ្នឹង0ដែរមិញសួរថាបងអាចគិតបានទេអត់បានទេតោះបងចូលមកខ្ទង់10ខ្ទង់អូខេអញ្ចឹងស្រុបមកវិញថ្ងៃនេះអវ័យដែលយើងបានធ្វើជាមួយគ្នាគឺបងបានស្គាល់ control 1ចំចំនួនបងចេះ format បានខ្លះអញ្ចឹងថ្ងៃស្អែកអវ័យដែលយើងត្រូវបន្តជាមួយគ្នាគឺបញ្ចប់ការ design មិនសល់តែ picture box មិនសល់ប៊ូតុងសល់តែ data grid review ហើយនឹងការដាក់រូបភាពចូលក្នុង boot ប៊ូតុងអញ្ចឹងស្អែកប្រហែលជាប្រើពេល1ម៉ោងដើម្បីបញ្ចប់ការ design ដំបូងឬលោកគ្រូថាអញ្ចឹងដំបូងដល់គេប្រហែលបន្តិចហើយអញ្ចឹង2ម៉ោងក្រោយយើងអាចចាប់ដើមសរសេរកូដភ្ជាប់ពី form ទៅកាន់ data តបេះហើយប្រសិនបើអាចលោកគ្រូនឹងព្យាយាមឲ្យបងប្អូនចេះសរសេរបើក control បិទ control អញ្ចឹងលោកគ្រូបញ្ជាក់ថាបងប្អូនបើបងប្អូនតាំងចិត្តថាមករៀនមកធ្វើអញ្ចឹងម៉ោង8បងប្អូនមកមកបើបងប្អូនមិនជឿលោកគ្រូទេយ៉ាងយូរចប់អាទិត្យនេះបងប្អូននឹងឈប់ខ្លួនឯងមិនគ្រូដឹងទេបងប្អូននឹងឈប់ខ្លួនឯងបាទអូខេអញ្ចឹងវីដេអូនេះ